ជាមានសុបដែលមកដល់និយមតាមដានទស្សនាវីដេអូសម្រាប់រឿងជាទីមេត្រីរឿងស្នេហាថ្មីមានចំណងជើងថា Red Wine Royal Blue វាគឺជាប្រភេទរឿងស្នេហាប្រុសស្រឡាញ់ប្រុសដែលនិយមពីតំណតំណស្នេហាភេទដូចគ្នារបស់កូនប្រុសប្រធានាធិបតីសហរដ្ឋអាមេរិកនិងប្រតិបត្តិទី2របស់ចក្រភពអង់គ្លេសសាច់រឿងគឺជារឿងដែលគេផលិតចេញមកពីសភៅបន្លំលោកដែលមានចំណងជើងថា Red Wine Royal Blue ហើយវាមានពីល្បីល្បាញខ្លាំងមែនទែនក្នុងកំឡុងឆ្នាំ2023ដូច្នេះចង់ដឹងថាតើតំណតំណស្នេហាភេទដូចគ្នារបស់កម្ពុជាកូនអ្នកដឹកនាំឬពិភពលោកនៅវិមានស្នេហាយ៉ាងណានោះសូមតាមដានទស្សនាជំនួយអេដមីនទាំងអស់គ្នាតែ complete ចុច subscribe និងដាក់រូបទៅដឹងប៉ុស Diamond សម្រាប់រឿង Studio ឬ Diamond Drama ផងតាមសាច់រឿងដំបូងឡើយខាងឡាយគឺគេបានធ្វើដំណើរទៅចក្រភពអង់គ្លេសដើម្បីចូលរួមពិធីមង្គលការរបស់រាជបុត្ររបស់ចក្រភពអង់គ្លេសនឹងដែរជាបងប្រុសរបស់ព្រះអង្គម្ចាស់ Henry នឹងគេមានបងប្អូនចំនួន3នាក់គឺព្រះអង្គម្ចាស់ William ហើយនិងអូនស្រីពៅមួយទៀត Admin ភ្លេចឈ្មោះគាត់បាត់ទៅហើយហើយអាឡិចនឹងគេអត់ស្អីចោះសម្រងជាមួយនឹង Henry ទេពួកគេទាំង2នាក់នឹងធ្លាប់ឆ្លោះគ្នាកាលពីមួយឆ្នាំមុននៅពេលដែលពួកគេបានជួបគ្នាអញ្ចឹងណាហើយលើពីនោះទៀតនឹងអាឡិចគេមានអារម្មណ៍ថាខ្លួនគេនឹងមិនមែនជាមនុស្សដែលរស់នៅក្នុង Protocol ចរមន័យថា Henry គាត់គឺជារាជបុត្រនៃខ្សែរាជវង្សគឺគាត់កើតឡើងធំធាត់ឡើងទៅបានគេចិញ្ចឹមបីបាច់នៅខាងក្នុងព្រះបរមរាជវាំងវាមានរបៀបមានរបបច្រើនខុសផ្ទុយពីគ្រួសាររបស់អាឡិចតែពួកគេនឹងគឺជាគ្រួសារជនសាមញ្ញទេតែក្រោយមកនឹងដែររបស់គេនឹងក៏បានក្លាយទៅជាប្រធានាធិបតីស្រីនឹងទៅពួកគេនឹងគឺជាជនជាតិមិចស៊ីកូតែអ្នកដែលចូលរួមជាមួយគេនឹងក៏បានលើកទឹកចិត្តទៅតាមកំហានអាឡិចនឹងគាត់គិតច្រើនពេកអ្នកដែលទៅចូលរួមជាមួយនឹងគាត់នឹងគឺជាចៅស្រីរបស់អនុប្រធានាធិបតីក្រោយពេលដែលព្រះអង្គម្ចាស់វិលៀមបានទទួលភ្ញៀវរួចហើយអញ្ចឹងគេក៏បានជួបជាមួយនឹង Henry ណាពេលនឹងគេលុកដៃទៅប្រុងចាប់ជាមួយនឹង Henry ទៅតែ Henryគឺអត់ចាប់ដៃគេនៅទេទៅធ្វើគេមានអារម្មណ៍ថាអត់សប្បាយចិត្តលក្ខណៈថាខ្លួនគេថោកខ្លាំងអញ្ចឹងណាហើយពេលហ្នឹងទៅគេក៏មិនខ្វាយខ្វល់អីច្រើនដែរហើយដោយសារតែគេនៅកំឡោះនៅក្មេងនៅអីអញ្ចឹងទៅហើយអ្នកទៅចូលរួមពិធីមង្គលការនឹងភាគច្រើនសុទ្ធតែជាអ្នកមុខអ្នកការដូច្នេះហើយនឹងរបៀបរបស់ពួកគេនឹងត្រូវរៀបរឹករៀបរៀងច្រើនអញ្ចឹងណាហើយអានិចគេអត់ខ្វាយខ្វល់ច្រើនទេគេទៅយកស្រាមកផឹកឡើងចង់លក្ខណៈថាស្វឹងនឹងតែម្ដងទៅដល់ពេលហ្នឹងគេក៏បានឃើញ Henry ឈរក្បែរអនុងខេអញ្ចឹងហើយគេក៏ព្យាយាមចង់ទៅសួរនាំ Henry អញ្ចឹងណាសួរនាំគឺសួរនាំលក្ខណៈថាមើលស្វឹងហើយហើយពេលហ្នឹងគេក៏បានយកកៅស្រាដាក់ក្បែរនឹងខេនោះទៅហើយគេចូលទៅនិយាយជាមួយនឹង Henry ថាហើយនឹងក៏រឹកមែនចាប់ដៃព្រមចាប់ដៃវិញអញ្ចឹងលក្ខណៈជាភាសាបែបហ្នឹងហើយ Henry នឹងគេក៏អោនទៅທາງកំមុខអញ្ញាញ៉ៃហើយបើសង្វឹងហើយនឹងខ្លាចប៉ះពាល់មុខមាត់របស់ប្រទេសទាំងពីរអញ្ចឹងណាតែពេលនោះគេក៏បានទាញកៅស្រាមកហ្នឹងហើយប្រុងចាប់ស្មារបស់ Henry ដែលពេលនោះដៃរបស់គេនឹងគឺបានប្រឡាក់នឹងខេអញ្ចឹងហើយពេលដែលគេចាប់ស្មារបស់ Henry នឹងទៅក៏ធ្វើឲ្យនឹងខេនឹងប្រឡាក់លើអាវរបស់គេទៀតហើយ Henry នឹងក៏បាននិយាយស្ងាត់ស្ងាត់ទៅកុំឲ្យអនិចនឹងធ្វើអីលើពីនឹងទៀតអញ្ចឹងណាខ្លាចមិនសួរសួរនោះមានបញ្ហាចិត្តទៅកសែតគេនឹងយកកន្សែងនឹងយកជូតអានំខេដែលប្រឡាក់អាយនឹងហើយពេលហ្នឹងគឺគេទាញកន្សែងហ្នឹងទៅវិញទៅមកទៅមនុស្សចូលរួមក្នុងកម្មវិធីគេបានឃើញសកម្មភាពទាំងអស់ហ្នឹងហើយនៅពេលពួកគេនឹងជាយាមទាញកន្សែងទៅវិញទៅមកទៅវិញទៅមកទៀតទៅក៏ធ្វើឲ្យពួកគេនឹងដួលទៅប៉ះជាមួយនឹងនំខេហ្នឹងហើយនំខេហ្នឹងមានតម្លៃថ្លៃមែនទែនណាចិត្ត $100,000ឯណោះអញ្ចឹងហើយហ្នឹងគឺអំពីចបបងហ្នឹងគឺគាត់ខ្ញាល់យ៉ាងខ្លាំងតែម្ដងព្រោះនំខេហ្នឹងគឺបានធ្លាក់សង្កត់មកឲ្យពួកគេហើយធ្វើឲ្យសកម្មភាពនៅទីតាំងហ្នឹងវាញេញ៉ៃនឹងតែម្ដងហើយដោយសារតែការធ្លាក់នំខេហ្នឹងចាត់ទុកថាគឺជាសកម្មភាពមួយដែលវាមិនសមកាលានឹងតរសាយើងគិតមើលការជាទីយទាំងមោះហើយស្រាប់តែនំខេហ្នឹងគឺធ្វើបានអញ្ចឹងដូច្នេះហើយនឹងព័ត៌មាននេះគឺគេបានផ្សព្វផ្សាយពេញទឹកពេញដីនៅពីទទួលដំណើរមកដល់ប្រទេសសហរដ្ឋអាមេរិកវិញនឹងម្ដាយនឹងគឺបានស្ដីកូនយ៉ាងខ្លាំងថាមកគោះណាកូនទៅធ្វើកិច្ចការទាំងអស់នឹងអញ្ចឹងណាហើយទៅចងមេត្រីភាពជាមួយនឹងអង់គ្លេសប្រហែលជាបង្កើតបញ្ហារវាងប្រទេសទាំងពីរទៅវិញព្រោះប្រធានាធិបតីសហរដ្ឋអាមេរិកនឹងគាត់ជាយាមចរចាជាមួយនឹងនាយករដ្ឋមន្ត្រីអង់គ្លេសរយៈពេល3ឆ្នាំហើយដើម្បីគេកើតមានទំនាក់ទំនងពាណិជ្ជកម្មជាមួយគ្នាអញ្ចឹងណាហើយពេលហ្នឹងគឺគេចិត្តសម្រេចជាមួយគ្នានឹងទៅហ
ើយប៉ុន្តែនៅពេលគាត់កំពុងតែនិយាយស្ដីកូនប្រុសរបស់គាត់ចឹងក៏ស្រាប់តែនាយករដ្ឋមន្ត្រីអង់គ្លេសហ្នឹងគាត់នឹងក៏បានធ្វើសន្និសីទកសែតនិយាយតែម្ដងតែថាចាប់ពីពេលហ្នឹងទៅទំនាក់ទំនងរបស់អង់គ្លេសហើយនិងអាមេរិកពេលនេះគឺចាប់ដើមនឹងគួរមកើដោយសារតែបញ្ហាហ្នឹងអញ្ចឹងទៅគេក៏សម្រេចចិត្តបញ្ជូនហានិចដើម្បីទៅដោះស្រាយបញ្ហាហ្នឹងលក្ខណៈថាទៅបង្កលក្ខណៈល្អជាមួយនឹងព្រះអង្គម្ចាស់ហិនទ្រីវិញទៅដូចយន្តហោះហ្នឹងគឺគេទៅជាមួយនឹងប្រធាន security របស់គេទៅដល់ពេលហ្នឹងគឺបាននិយាយរៀបរាប់អំពីប្រវត្តិរបស់ព្រះអង្គម្ចាស់ហិនទ្រីអញ្ចឹងណាម្ដាយរបស់ព្រះអង្គម្ចាស់ហិនទ្រីហ្នឹងគាត់ហ្នឹងគឺជាកូនរបស់ស្ដេចតែបិតាហ្នឹងមិនមែនជាកូនស្ដេចទេគឺជាទូកុនទេហើយបិតាទៀតតែឆ្លាប់ហើយជា3ខែមុនហើយហិនទ្រីហ្នឹងគេសម្លាញ់ឆ្កែមែនតើតែមកដល់ទីតាំងហ្នឹងគេក៏ធ្វើដំណើរទៅដល់ទីតាំងមួយនៅក្នុងប្រាសាទដែលគេត្រូវជួបដើម្បីធ្វើសន្និសីទកសាចឹងទៅដល់ពេលហ្នឹងហិនទ្រីហ្នឹងគាត់ក៏បានមកដល់ដែរជាងគេណាហិនទ្រីហ្នឹងគឺគេធ្វើខ្លួនបែប classic តែម្ដងចំណែកអាឡិចវិញគឺ freestyle freestyle អញ្ចឹងទៅពេលហ្នឹងគេក៏ចាប់អ្នកទាំងពីរទៅថតរូបបន្ទាប់មកហ្នឹងគេក៏ចាប់តាមធ្វើសន្និសីទកសាដែរសន្និសីទកសាគឺគេនិយាយពីតំណតរបស់អ្នកទាំងពីរហ្នឹងឯងហើយបន្ទាប់មកទៀតហ្នឹងគឺគេសួរទៅតាមូលហេតុឯងបានជាត្រូវធ្វើធ្លាក់នំខេកហ្នឹងអញ្ចឹងតែពួកគេទាំងពីរហ្នឹងរកចម្លើយឆ្លើយជាមួយនឹងគ្នាអត់បានទេហើយបន្ទាប់ពីនោះមកទៀតហ្នឹងពួកគេហ្នឹងក៏បានទៅធ្វើកម្មវិធីស្រាវជ្រាវធម៌ជាមួយគ្នានៅក្នុងមន្ទីរពេទ្យកុមារមួយអញ្ចឹងទៅហើយគេក៏បាននិយាយអំពីរបៀបរបបដែលពួកគេធ្វើការហ្នឹងប្រាប់ទៅគ្នាគ្នាទាំងអស់ហ្នឹងបន្ទាប់មកទៀតមកក៏ស្រាប់តែនៅក្នុងមណ្ឌលហ្នឹងគឺលឺសំឡេងទូអញ្ចឹងហើយសន្និសីទគេក៏បានចាប់រញអ្នកទាំងពីរហ្នឹងចូលទៅក្នុងកូនបន្ទប់តូចមួយនៅក្នុងទីតាំងហ្នឹងពួកគេទាំងពីរហ្នឹងក៏បាននិយាយអំពីបញ្ហាដែលពួកគេទាំងពីរនាក់ហ្នឹងតមាត់ជាមួយនឹងគ្នាអញ្ចឹងទៅគឺការពីមួយឆ្នាំមុនហ្នឹងពួកគេទាំងពីរបានទៅចូលរួមក្នុងសន្និសីទដែលតទៅទៅនឹងអាកាសធាតុណាហើយដល់ពេលហ្នឹងគឺអាណិចគេព្យាយាមទៅនិយាយជាមួយនឹងហិនទ្រីតែហិនទ្រីហ្នឹងអត់និយាយជាមួយនឹងអាណិចទេហើយថែមទាំងនិយាយពាក្យថា get out លក្ខណៈថាដេញកំមុកឆញ៉ៃញ៉ៃនិយាយជាមួយនឹងគាត់អញ្ចឹងណាប៉ុន្តែតាមពិតហ្នឹងគឺអ្វីដែលអាណិចស្ដាប់ឮហ្នឹងគឺហិនទ្រីហ្នឹងគឺគាត់ចង់និយាយថាគឺគាត់ធុញជាមួយនឹងសន្និសីទហ្នឹងអញ្ចឹងណាហើយអញ្ចឹងគឺគាត់ចង់ចាញ់ទៅដល់ខ្លួនឯងទេមិនស្ដីឲ្យអាណិចនោះទេនៅពេលដែលគេដឹងអញ្ចឹងទៅពួកគេទាំងពីរនាក់ហ្នឹងក៏លែងខឹងគ្នានឹងចាប់ដើមរាប់អាននេះទៅបើយើងដឹងថាសម្លេងទូហ្នឹងមិនមែនជាសម្លេងមានពីណាគេចង់ធ្វើពីរបៀបកម្មអីទេគឺកូនសិស្សហ្នឹងវាបានយកផាមកបន្ទុះនៅក្នុងមជ្ឈមណ្ឌលហ្នឹងអញ្ចឹងណាហើយបានចាប់ពីតាំងពីពេលនោះមកហ្នឹងតំណែងរបស់ពួកគេទាំងពីរហ្នឹងក៏ល្អប្រសើរឡើងវិញអញ្ចឹងទៅហើយអាណិចហ្នឹងគឺគាត់បានអញ្ជើញហិនទ្រីហ្នឹងទៅចូលរួមកម្មវិធីឆ្លងឆ្នាំនៃសេតវិមានតែពេលហ្នឹងហិនទ្រីក៏គាត់និយាយថាគាត់អត់តាមបញ្ជាក់ទេថាគាត់នឹងទៅចូលរួមឬក៏អត់ហើយពេលហ្នឹងពួកគេអង្គុយមើលព័ត៌មានដែលបានសារហើយគាត់អបអរសាទរដល់កូនប្រុសធ្វើកិច្ចការហ្នឹងទទួលបានជោគជ័យអញ្ចឹងណាហើយកាន់ប្លង់ទៀតមកណាអាណិចគេទៅទិញកាហ្វេអញ្ចឹងតែពេលហ្នឹងគេបានជួបជាមួយនឹងពួកម៉ាក់ចាស់របស់គេដែរម្នាក់ហ្នឹងគេឈ្មោះថាមីហ្គែលហើយគេហ្នឹងគឺជាអ្នកកសែតហើយគេក៏បានសួរនាំទៅអាណិចមួយម៉ាត់ពីរម៉ាត់ទៅតែអាណិចហ្នឹងអត់ហ៊ាននិយាយច្រើនទេព្រោះនៅក្នុងដំណាក់កាលហ្នឹងបដាយរបស់គេហ្នឹងនឹងត្រូវធ្វើការបោះឆ្នោតរីអាណិចអញ្ចឹងណាដើម្បីក្លាយទៅជាប្រធានាធិបតីនៅអាណត្តិទី2ដូច្នេះហើយគេគឺជាកូនប្រធានាធិបតីគេប្រយ័ត្នមែនទែននៅក្នុងការនិយាយវ័យមួយជាមួយអ្នកកសែតហើយគេហ្នឹងក៏ជាសងសាចាស់ជាមួយនឹងមីហ្គែលហ្នឹងផងតបពីបាយគ្នាមកអញ្ចឹងពេលវេលាហ្នឹងគឺជាពេលវេលាដែលគេព្យាយាមញ៉ាសាឲ្យគេទៅវិញទៅមកកសាងទំនាក់ទំនងស្នេហារបស់ពួកគេទាំងពីរអញ្ចឹងលក្ខណៈថាយើងឆាតញ៉ាយគ្នាទៅវិញទៅមកជារៀងរាល់យប់ជារៀងរាល់ពេលវេលាហ្នឹងតែម្ដងទៅហើយពេលហ្នឹងគេក៏បានទៅជួបជាមួយនឹងលោកស្រីដែលជាលេខាធិការបន្ទប់រដ្ឋម្ដាយគេនឹងនៅក្នុងសេតាវិមានដែលគាត់នឹងមានឈ្មោះថាសារ៉ាហើយគេក៏បាននិយាយប្រាប់ថាគេមានផែនដែលតាក់ទងទៅនឹងរដ្ឋតិចសាក្នុងការធ្វើយ៉ាងណាឃោសនាបោះឆ្នោតរដ្ឋរបស់ម្ដាយគេអញ្ចឹងព្រោះដើមកំណើតម្ដាយគេនឹងគឺចេញមកពីរដ្ឋតិចសាហើយពួកគេនឹងគឺជាក្រុមគ្រួសារហ្នឹងក្រីក្រដែរទេមិនជាក្រុមគ្រួសារ politic ទេប៉ុន្តែដោយសារតែម្ដាយនឹងគឺគាត់មានភាពក្លាហានគឺគាត់ចំណាប់ខ្លាំងមែនទែនដូច្នេះក៏អាចធ្វើឲ្យគាត់នឹងក្លាយទៅជាអ្នកនយោបាយនៅក្នុងវ័យត្រឹមតែអាយុ28ឆ្នាំតែប៉ុណ្ណោះហើយគេក៏បានស្នើអាយុសាសរបស់គេនឹងឲ្យទៅលេខាធិការនឹងទៅនាងក៏ទទួលទុកហើយនិយាយថាគឺអ្វីដែលត្រូវធ្វើនៅពេលនេះនឹងគឺអាលិចតែគិតយ៉ាងណានោះទីញឲ្យព្រះអង្គម្ចាស់ហិនទ្រីនឹងមកចូលរួមនៅក្នុងកម្មវិធីឆ្លងឆ្នាំឲ្យបានអញ្ចឹងណាហើយពេលនេះគេនិយាយទៅថាអូខេគឺគេធានា 100% នឹងតែម្ដងហើយកម្មវិធីឆ្លងឆ្នាំនឹងក៏បានចូលមកដល់គឺគេរៀបចំនៅក្នុងសេតវិមាននឹងហើយព្រោះគឺជាកូនបងប្រធានា
ធិបតីអញ្ចឹងមានភ្ញៀវអ្នកមកអ្នកការមកចូលរួមអញ្ចឹងទៅហើយពេលនោះយើងក៏ឃើញហិនទ្រីហ្នឹងគឺគាត់មកចូលរួមដែរអានេះគឺសប្បាយចិត្តខ្លាំងមែនទែនពេលដែលឃើញហិនទ្រីហើយគេថែមទាំងនាំពួកម៉ាក់ប្រុសគេម្នាក់មកទៀតដែរពួកម៉ាក់ប្រុសហ្នឹងគឺគាត់មានតំណែងតំណងល្អជាមួយនឹងចៅស្រីអនុប្រធានាធិបតីហើយពួកគេទាំងពីរគូហ្នឹងក៏បានបែងចែកពេលវេលាពួកគេរៀងៗខ្លួនអញ្ចឹងណាហិនទ្រីម៉ាណិចហ្នឹងក៏អង្គុយនិយាយជាមួយគ្នាបានបន្តិចហ្នឹងស្រាប់តែមាននារីណាមួយហ្នឹងមកចាប់ទាញអាលិចហ្នឹងឡើងរាំអញ្ចឹងទៅធ្វើឲ្យហិនទ្រីហ្នឹងគឺគេនៅតែឯងពួកគេយើង classic មានរបៀបមានរបបឲ្យច្រើនអញ្ចឹងទៅអានេះឃើញហិនទ្រីអង្គុយតែឯងអញ្ចឹងក៏មកចាប់ទាញគេយកទៅរាំតែអញ្ចឹងទៅដែលបាយកាហ្វេហ្នឹងគឺយើងឃើញថាសបាយរីករាយខ្លាំងមែនទែនហ្នឹងតែម្ដងគឺគេរាំជាមួយគ្នាអញ្ចឹងទៅមានទូកូនមានអ្នកល្បីនិយាយទៅតតលំដាប់កំពូលប្រទេសហ្នឹងបានអាចទៅចូលរួមក្នុងកម្មវិធីឆ្លងឆ្នាំជាមួយនឹងកូនប្រធានាធិបតីនឹងបានអញ្ចឹងណាហើយពេលវេលាដែលគេត្រូវឆ្លងឆ្នាំហ្នឹងក៏បានចូលមកដល់ទៅក្រោយពេលដែលគេបាញ់កំជួយរួចរាល់ហើយអញ្ចឹងអាលិចហ្នឹងក៏គាត់ថើបដៃគូរបស់គាត់ផ្សេងផ្សេងអញ្ចឹងទៅជាពិសេសមិត្តនារីដែលធ្វើឲ្យហិនទ្រីហ្នឹងគេមានអារម្មណ៍ទៅអន់ចិត្តអញ្ចឹងទៅព្រោះហិនទ្រីហ្នឹងគឺគេគិតថាផែជាអាលិចហ្នឹងឆ្លងគេអញ្ចឹងប៉ុន្តែមានអាលិចគឺគាត់ថើបគ្នាជាមួយនឹងស្រីហើយនៅពេលដែលឃើញថាហិនទ្រីចេញមកដល់ខាងក្រៅអញ្ចឹងហ្នឹងអាលិចក៏គេតាមមកពីខាងក្រោយអញ្ចឹងទៅគេសួរថាមានរឿងរ៉ាវអីអញ្ចឹងណាហិនទ្រីវានឹងគឺស្វឹងតិចតិចផងហ្នឹងគេក៏និយាយថាគឺជីវិតរបស់គេនេះតែងតែស្រឡាញ់អ្នកណាគេម្នាក់ហ្នឹងគេអត់ស្រឡាញ់គេវិញនោះទេហើយអ្នកដែលគេចង់ស្រឡាញ់ហ្នឹងបែរជាមិនអាចស្រឡាញ់បានទៅវិញហើយគាត់និយាយហើយអញ្ចឹងក៏ស្រាប់តែគេហ្នឹងចាប់អាលិចបឺតមាត់ហ្នឹងតែម្ដងទៅអាលិចលែងមាត់លែងកោឆោឲ្យគេបឺតមាត់ហ្នឹងជាមួយគ្នាហើយមិនកាន់ប្លង់ទៀតមកណាហិនទ្រីគេធ្វើដំណើរទៅទីក្រុងឡុនដនវិញកាន់ប្លង់ទៀតមកអាលិចព្យាយាមផ្ញើសារតេតតទៅហិនទ្រីទៅគួយសងស្ដាយយើងឃើញថាហិនទ្រីហ្នឹងគឺគាត់បានបើកអានតតសោប្រហែលជាដោយសារតែគាត់ហ្នឹងមានអារម្មណ៍ខ្មាស់នៅក្នុងថ្ងៃព្រឹត្តិការណ៍ដែលគាត់បានចាប់អាលិចថើបអញ្ចឹងណាអាលិចដោយសារតែគេមានអារម្មណ៍ថាដូចជាអត់សូវសំណុកសុខស្រួលក្នុងចិត្តអញ្ចឹងហើយចេតនាហិនទ្រីទៀតគេក៏បានទៅជួបជាមួយនឹងណូរ៉ាដែលជាចៅស្រីរបស់អនុប្រធានាធិបតីនោះទៅដោយសារតែណូរ៉ានាងគឺជាយុវតីដែលមើលទៅហ្នឹងគឺមានកណេសសន់យល់ដឹងពីរឿងរ៉ាវសង្គមច្រើននាងក៏និយាយទៅថាហិនទ្រី 100% ហើយក៏គឺជាមនុស្សប្រុសស្រឡាញ់ប្រុសអញ្ចឹងព្រោះឃើញថាប្អូនម្ចាស់ហិនទ្រីនោះដូចជាមិនចាប់អារម្មណ៍ជាមួយនឹងនាងសោះបើទោះបីជានាងនោះជាយាមសម្ដែងធ្វើដូចជាចង់ញ៉ែប្អូននឹងក៏ដោយហើយនាងក៏បានសួរថាអាលិចវិញទៅថាតើចង់អាលិចឯងនឹងប្រុសថ្ងៃនឹងគឺជាមនុស្សប្រុសស្រឡាញ់ប្រុសឬក៏មនុស្សប្រុសស្រឡាញ់ស្រីឥឡូវក៏គេបាននិយាយទៅថាគេរកខ្លួនឯងមិនទាន់ឃើញទេពេលនោះនឹងគឺនាងក៏សួរទៅអារម្មណ៍របស់អាលិចតាមមានអារម្មណ៍មិនដែរទៅពេលដែលហិនទ្រីបានថើបគេអញ្ចឹងណាអាលិចក៏និយាយថាដូចជាមិនអីទេហើយគេក៏មានអារម្មណ៍ថាដូចជាជួយចិត្តដែរអញ្ចឹងនូរ៉ាក៏និយាយថាច្បាស់ហើយគេប្រកាសគឺជាមនុស្សប្រុសស្រឡាញ់ប្រុសដូចគ្នាតាអាលិចនឹងក៏ឆ្លៀតបញ្ជាក់ថាអត់ទេគេក៏មានអារម្មណ៍ជាមួយនឹងមនុស្សស្រីដែរអញ្ចឹងសរុបទៅបានន័យថាអាលិចនឹងគឺជាមនុស្សប្រុសបាយសិចសួយអល់រួមដំណេកជាមួយនឹងមនុស្សប្រុសក៏បានរួមដំណេកជាមួយនឹងមនុស្សស្រីក៏បានគេក៏បានប្រាប់ទៅតាំងពីទួលលោកដល់ធំគឺគេមានតំណងស្នេហាពីរដងហើយជាមួយនឹងមនុស្សប្រុសដូចគ្នាទីមួយគឺនៅថ្នាក់វិទ្យាល័យហើយនឹងទី2នេះគឺមីហ្គែលដែលជាអ្នកកសែតខាងគណៈបកនឹងដែលពេលហ្នឹងជួយនូរ៉ានឹងគឺមានការភ្ជាប់ហើយយ៉ាងខ្លាំងនឹងតែម្ដងពេលនោះគេក៏បានប្រាប់ទៅអាលិចទៅថាព្យាយាមតតងទៅហិននារីទៅធ្វើយ៉ាងណាណាឲ្យគេមកចូលរួមអាកម្មវិធីជប់លៀងតំណែងតំណងការទូតឡើងវិញរវាងពួកគេទាំងពីរអញ្ចឹងណាហើយពេលហ្នឹងអាលិចក៏គាត់ព្យាយាមដោយអំពីចិត្តពីខ្លាមជាងទៅថ្ងៃកម្មវិធីហ្នឹងក៏បានចូលមកដល់អាលិចព្យាយាមដាររកមើលប្អូនម្ចាស់ហិនទ្រីណាព្រោះនៅលើផ្លាហ្នឹងក៏គេដាក់អីបើតែអត់ទាន់ឃើញមនុស្សមកដល់ទីតាំងហ្នឹងគេក៏បានជួបជាមួយនឹងមីហ្គែលមីហ្គែលក៏បាននិយាយជាមួយនឹងគេមួយម៉ាត់ពីរម៉ាត់ទៅដែរពេលហ្នឹងក៏គេនិយាយចាក់តងទៅនឹងយុទ្ធសាស្ត្រនៃការផ្សព្វផ្សាយនៅក្នុងប្រតិចសាណាការដែលបោះឆ្នោតរដ្ឋាភិបាលនេះធ្វើដៃម្ដងទៀតហ្នឹងហើយគេក៏មាននិយាយច្រើនដែរគេគ្រាន់តែនិយាយថាគឺមានយុទ្ធសាស្ត្រដើម្បីយកឈ្នះរដ្ឋតិចសាហ្នឹងឲ្យតតែបានតែពេលហ្នឹងក៏ស្អាតតែគេឃើញហិនទ្រីចឹងតែគេសប្បាយចិត្តខ្លាំងមែនទែនហ្នឹងតែម្ដងគេក៏ទៅលួចនិយាយជាមួយនឹងហិនទ្រីមួយម៉ាត់ពីរម៉ាត់ទៅបន្តមកទៀតហ្នឹងគេក៏ទៅនិយាយជាមួយនឹងនាយក security របស់គេដែលជាស្ត្រីហ្នឹងថាឲ្យទៅប្រាប់ហិនទ្រីទៅឲ្យទៅជួបគេនៅក្នុងបន្ទប់មួយដែលពេលហ្នឹងគឺគេក្រងចាំនៅខាងក្នុងបន្ទប់ហ្នឹងរួចរាល់ហើយគាត់នឹកហិនទ្រីព្រៀនហ្នឹងហិនទ្រីហ្នឹងក៏និយាយថាលក្ខណៈថាគាត់សុំតូនរឿងណាដែលបានកើតឡើងក្នុងថ្ងៃបុណ្យឆ្លងឆ្នាំអញ្ចឹងតែហិនទ្រីមិនតន់និយាយបងឥឡូវចាប់ហិនទ្រីថាមតែម្ដងជាសញ្ញាប្រាប់ថាគេក៏យល់ព្រមគេក៏ទទួលស្គាល់នៅតំណែងតំណងស្នេហាហ្នឹងដែរកន្លែងហ្នឹងពួកគេទាំងពីរហ្នឹងប្រុងនឹងបើកគ្នាតែក៏ស្រាប់តែនាយក security ហ្នឹងទៅបើកទ្វារហៅពួកគេថាប៉ាម៉ាក់គេហ្នឹងហៅឲ្យទៅថតរូបអញ្ចឹងទៅពេលហ្នឹងគេក៏បានណែនាំគ្នាទៅមួយកូនមន្ត្រីនេតបដីមួយទៀតចៅ
របស់ព្រះមហាក្សត្រនៃចក្រភពអង់គ្លេសបន្ទាប់មកទៀតហ្នឹងគេក៏បានប្រាប់ទៅហិនទ្រីថាជប់នេះកុំភ្លេចទៅជួបគេនៅខាងក្នុងបន្ទប់ណាសីតវិមានគេហ្នឹងតែជាប្រអប់ចាន់ទ្រីក៏ស្នាក់នៅកន្លែងហ្នឹងដែរហើយកាន់ប្លន់ទៀតមកអាលិចគឺគេរៀបចំខ្លួនរួចស្រេចគេនៅក្នុងបន្ទប់របស់គេនឹងហិនទ្រីក៏រត់រះទៅជួបអាលិចនៅទៅដែរពេលហ្នឹងពួកគេទាំងពីរអ្នកហ្នឹងក៏ចាប់ផ្ដើមមានទំនាក់ទំនងស្នេហាបែបផ្លូវភេទជាមួយគ្នាតែអត់ទាន់ស៊ីជម្រៅទេអាទំនាក់ទំនងបែបធម្មតាចឹងទៅគាត់ថាគេមានធ្វើអីប្រេះប្រាស់តិចតួចចឹងណាដែលពេលហ្នឹងគឺអាលិចក៏បានប្រាប់ទៅហិនទ្រីទៅថាគេហ្នឹងគឺជាមនុស្សបាយសុចសុយអល់ហើយហិនទ្រីវិញគាត់ក៏និយាយថាអត់អីទេអញ្ចឹងបានន័យថាពួកគេទាំងពីរអ្នកហ្នឹងគ្រាន់តែស្រឡាញ់គ្នាដើម្បីបំពេញអារម្មណ៍ផ្លូវភេទជាមួយគ្នាចឹងណាហើយដោយសារតែពួកគេហ្នឹងគឺជាមនុស្សរបស់សាធារណៈដូចគ្នាសោះតែអ្នកមានជីវភាពក៏ដូចជាមានកិត្តិយសរៀងៗខ្លួនចឹងទៅគាត់ធ្វើឲ្យហិនទ្រីហ្នឹងគឺគេមានអារម្មណ៍ទៅយ៉ាងសង្ឃាចិត្តទាំងតែពីនោះគេក៏បានសួរទៅអាខ្សែកសោមួយនៅលើករបស់អាលិចហ្នឹងគឺជាអីចឹងគេក៏និយាយថាគឺជាសោដែលគេចាក់ធ្វើដំណើរទៅផ្ទះរបស់គេការជំនន់នៅគេហ្នឹងនៅគ្រួសារក្រីក្រជាមួយនឹងប៉ាម៉ាក់គេអញ្ចឹងណាហើយបន្តមកទៀតហ្នឹងពួកគេទាំងពីរអ្នកហ្នឹងក៏គិតថាគេអត់គួរមកធ្វើអាសកម្មភាពផ្លូវភេទជាមួយនឹងគ្នាហ្នឹងជាបន្តទៀតនោះទេវាមានអារម្មណ៍ថាគេដូចជាអត់សូវសប្បាយចិត្តឬក៏មានអារម្មណ៍ថាវាអត់សូវពេញលេញឬក៏មានអារម្មណ៍ថាវាមិនសូវសមរម្យអញ្ចឹងទៅតែមុននឹងបែកគ្នាហ្នឹងអិនទ្រីក៏បានប្រាប់ទៅអាលិចថាចង់អញ្ជើញគេទៅចូលរួមកម្មវិធីជីងសេះវាយកូនបាល់នៅអង់គ្លេសណាអាហ្នឹងគឺគេហៅថាប៉ូឡូហ្គេមអញ្ចឹងទៅដបងអាលិចក៏គេបកកាយប៉ុន្តែក៏គេនិយាយថាទៅទៅខ្ញុំមិនអស់អ្នកឯងទៅប្រកួតទេគឺគ្រាន់តែឲ្យអាលិចឯងហ្នឹងទៅមើលខ្ញុំប្រកួតអញ្ចឹងណាហើយបានពួកគេទាំងពីរអ្នកហ្នឹងក៏ឯកភាពជាមួយគ្នាថ្ងៃប្រកួតហ្នឹងក៏បានចូលមកដល់យើងឃើញថាហិនទ្រីគេជីសេះវាយអាប៉ូឡូហ្នឹងទៅចំណែកឯអាលិចហ្នឹងគឺគេមើលសកម្មភាពទាំងអស់ហ្នឹងរួចមើលទៅហ្នឹងសង្ហាហំហួនខ្លាំងខ្លាមែនទែនហើយទីបំផុតទៅហ្នឹងពួកគេក៏ទៅធ្វើសកម្មភាពផ្លូវពេលជាមួយគ្នាម្ដងទៀតនៅក្នុងបន្ទប់ហ្នឹងប៉ុន្តែក៏នៅតែអត់តន់ស៊ីចម្រៅដែរអាស៊ីចម្រៅហ្នឹងចង់និយាយថាលក្ខណៈយើងរួមភេទដូចបរោះហើយនឹងនារីអញ្ចឹងណាទៅអត់គ្នាប្រហែលយល់ថាពាក្យស៊ីចម្រៅហ្នឹងហើយប៉ុន្តែបើអាស្រាស្រាបើថាពួកគេហ្នឹងធ្វើសកម្មភាពផ្លូវភេទអីធម្មតាហ្នឹងអញ្ចឹងទៅហើយបន្តមកទៀតហ្នឹងពួកគេទាំងពីរអ្នកហ្នឹងក៏ទៅដើរលេងនៅទីក្រុងប៉ារីសហើយអញ្ចឹងទៅទីតាំងហ្នឹងឯងដែលបង្កអាភាពស្និទ្ធស្នាលជាមួយនឹងពួកគេទាំងពីរអ្នកហ្នឹងគេជាជាបង្កើតអនុស្សាវរីយ៍ល្អៗជាមួយគ្នារហូតដល់អាលិចក៏បានសួរទៅហិនទ្រីទៅតើមានពីណាគេដឹងខ្លះថាហិនទ្រីហ្នឹងគឺជាមនុស្សប្រុសស្រឡាញ់ភេទដូចគ្នាអញ្ចឹងណាហិនទ្រីក៏បាននិយាយប្រាប់ថានៅក្នុងសង្គមរាជការនៅក្នុងសង្គមរាជវង្សគឺគេហាមដាច់ខាតនឹងតែម្ដងហើយអត់ឲ្យមានកូនចៅណាដែលគាត់មានតំណែងតំណងប្រទេសប្រដាអញ្ចឹងទេដូច្នេះគឺមានតែប្អូនស្រីគាត់មួយតែប៉ុណ្ណោះដែលគាត់បានប្រាប់អញ្ចឹងណាហើយគាត់នឹងទឹកចិត្តខ្លួនឯងហ្នឹងក៏គាត់អត់ចង់ធ្វើរឿងនឹងដែរព្រោះការចិញ្ចឹមតាំងពីតូចមកគឺគេចិញ្ចឹមលក្ខណៈថាឲ្យក្មេងប្រុសគឺក្មេងប្រុសក្មេងស្រីគឺជាក្មេងស្រីបើទោះបីជាគេដឹងថាក្មេងប្រុសនឹងប្រុងខ្លាចទៅជាមនុស្សប្រុសស្រឡាញ់ប្រុសក៏ដោយក៏គេព្យាយាមធ្វើយ៉ាងណាហ្នឹងប្រាយុទ្ធសាស្ត្ររបស់គេហ្នឹងអត់ឲ្យក្មេងប្រុសហ្នឹងគឺទៅចិញ្ចឹមនោះទេព្រោះពេលហ្នឹងគឺគេនិយាយថាជីតាគេនឹងដែរជាស្ដេចរងថ្ងៃហ្នឹងបានហៅគេទៅប្រាប់បានហៅគេទៅបង្រៀនអញ្ចឹងណាថាប៉ាហិនរីឯងគឺជាមនុស្សរបស់ប្រជាជននៃចក្រភពអង់គ្លេសគឺជាបេះដូងនៃចក្រភពអង់គ្លេសនឹងដូច្នេះគុំធ្វើអ្វីដែលប៉ះពាល់ទៅដល់ប្រជាវងមកនៃថាការដែលស្នាញ់ពេកដូចគ្នានឹងគឺគេចាត់ទុកថាគឺជាអំពើថោកទាបមួយឬក៏ជាអំពើមួយមិនថ្លៃថ្នូរនៅក្នុងសង្គមប្រជាវងជាន់ខ្ពស់នឹងពេលហ្នឹងពួកគេនឹងក៏យល់ដែរប៉ុន្តែអាលិចគឺគេចិញ្ចឹមចិត្តថាចង់ឲ្យហិនទ្រីនឹងក្លាយទៅជាដៃគូជីវិតគេនឹងក្នុងតកាយណាមួយយប់នឹងគឺជាយប់ពិសេសជាមួយនឹងពួកគេឯងគេចង់មើលអាទូ FL បន្តិចទៅហើយក៏ស្រាប់តែហិនទ្រីនឹងបបួលអាលិចនឹងរួមនេជាមួយគ្នានឹងតែម្ដងតែគេប្រើភាសាបែបថ្លៃថ្នូរអញ្ចឹងណាគេនិយាយថាយប់នឹង we should make love តែត្បូងអាលិចក៏អត់ដឹងទេអាលិចនឹងបើទោះបីជាគាត់ធ្លាប់ស្រឡាញ់ប្រុសមកពីមុនដែរប៉ុន្តែគឺគាត់អត់ដែររួមនេជាមួយគ្នាឲ្យស៊ីជម្រៅណាអញ្ចឹងទាំងអស់គ្នាយល់ថាពាក្យស៊ីជម្រៅនឹងអញ្ចឹងពេលណាអាលិចគេយ៉ាងទីទៅអញ្ចឹងណាគេមិនដឹងទេថាតើរួមភេទមនុស្សប្រុសដូចគ្នានឹងគេធ្វើអីខ្លះហើយ Henry ដែលសារតែគេហ្នឹងប្រហែលជាមានបបិសោតច្រើនគឺគាត់និយាយថាគាត់ធ្លាប់ទៅរៀននៅសាលាថ្លៃថ្លៃគាត់ធ្លាប់ទៅរៀននៅសាលាក្រៅស្រុកចឹងទៅដូច្នេះបានន័យថា Henry ប្រហែលជាប្រឡូកនៅក្នុងរឿងជីវិតជាស្នេហាហ្នឹងវាច្រើនចឹងទៅហើយក៏គាត់និយាយថាកុំព្រួយបារម្ភយ៉ាងខ្ញុំរៀននៅពេលហ្នឹងពួកគេទាំងពីរនាក់ហ្នឹងក៏ចាប់ផ្ដើមរួមដំណើរជាមួយគ្នាដូចជាប្រីប្រពន្ធនឹងទៅដោយអាលិចហ្នឹងគឺគាត់សម្ដែងធ្វើជាតួអង្គទាំងអស់គ្នាមើលក្នុងរូបហ្នឹងទៅឲ្យមានខ្ជិលជ្រៀតរៀបរាប់ច្រើនណាស់អញ្ចឹងទាំងពីរនាក់ហ្នឹងក៏គេសប្បាយរីករាយខ្លាំងមែនទែននៅគេបានខ្លាចទៅជាដៃគូស្នេហារបស់ប្រកបលក្ខណៈដូចជាប្រីប្រពន្ធនឹងទៅគឺគ្រប់យ៉ាងហ្នឹងពួកគេហ្នឹងមានអារម្មណ៍ថាមានក្តីសោកខ្លាំងមែនទែនតែម្ដងនៅពេលដែលពួកគេហ្នឹងរួមដំណើរជាមួយ
្នារួចរាល់អីចឹង Henry នឹងក៏ដេកឲ្យស្មារបស់ Alex ទៅគេក៏បានសួរទៅ Alex ថាតើ Alex រាល់ថ្ងៃនឹងពេញចិត្តនឹងជីវិតរបស់គេឬក៏អត់ហ្នឹងគឺគេឆ្លើយដោយមោទនភាពតែម្ដងណាមពេញចិត្តទៀតលោកបើជាកូនរដ្ឋាភិបាលទៅប្តីទៅឲ្យមានអ្វីៗគ្រប់បែបយ៉ាងណាហើយគឺគាត់ស្រឡាញ់ជីវិតរបស់គាត់ស្រឡាញ់ត្រង់ណាស្រឡាញ់ត្រង់តាជីវិតរបស់គាត់ហ្នឹងគឺវាខ្លាយទៅជាជីវិតគំរូមួយដែលមនុស្សនៅទូទាំងពិភពលោកហ្នឹងគឺគេចង់បានហើយគឺគាត់នឹងយកអាភិបាលល្បាញអាភិបសំរុំថ្លៃស្នូលនៃសង្គមរសាររបស់គាត់ទៅចែកលេខដល់អ្នកដតីចេះជួយអ្នកដតីទៅដូច្នេះហើយនឹងជួយគាត់នឹងពេញចិត្តជីវិតហើយនៅក្នុងហាកាងារ politics ខ្លាំងមែនទែនតែម្ដងទុយពី Henry Henry គឺគាត់អត់ចង់ខ្លាចទៅជាកូនរបស់ព្រះអង្គម្ចាស់ឬក៏ជាចៅរបស់ព្រះមហាក្សត្រផែនដីទេគាត់មានអារម្មណ៍ថាមានសម្ពាធមែនទែនតែម្ដងតែពេលដែលគេត្រឡប់មកដល់សហរដ្ឋអាមេរិកវិញហ្នឹងម្ដាយក៏បានស្ដីឲ្យគេយ៉ាងខ្លាំងព្រោះ Miguel បានយកអាភិបាលពេជ្រដូចគេនិយាយទៅទាក់ទងទៅនឹងយុទ្ធសាស្ត្រនៃការផ្សព្វផ្សាយការបោះឆ្នោតឡើងវិញនៅរដ្ឋតិចសាសនឹងយកកញ្ចប់ផ្សាយយ៉ាងទៅធ្វើម្ដាយហ្នឹងខឹងណាស់ព្រោះគាត់អត់មានយុទ្ធសាស្ត្រអីទាក់ទងទៅនឹងរដ្ឋតិចសាសនឹងទេបើទោះបីជារដ្ឋតិចសាសនឹងធ្លាប់ជាទីកំណើតដែលពួកគាត់រស់នៅធ្លាប់ជាទឹកដីដែលគាត់នឹងគេហៅថាចាប់ដើមអាជីពជាអ្នកនយោបាយវ័យក្មេងក្នុងអាយុ27ឆ្នាំនឹងក៏ដល់ទៅធ្វើកូនប្រុសនឹងគឺគាត់មានអារម្មណ៍ថាអន់ចិត្តចឹងណាតែម្ដាយបានដឹងពីយុទ្ធសាស្ត្រដែលខ្លួនខំប្រឹងសេតឲ្យម្ដាយដើម្បីជួយយ៉ាងទៅពេលគាត់ក៏បាននិយាយទៅថាពួកកែពេលហ្នឹងគាត់ក៏បានស្ដីកូនប្រុសគាត់ថាការងារនយោបាយនឹងវាមិនមែនដូចជាការងារដែលកូនប្រុសនឹងអាចធ្វើបានទេមានតែអត្តសញ្ញាណតែមិនមានការអនុវត្តហ្នឹងគឺយើងត្រូវតែមានការអនុវត្ត realistic ហើយនឹង idealistic ហ្នឹងគឺវាបែងចែកដាច់ពីគ្នានឹងតែម្ដងហើយចាប់ពីពេលហ្នឹងទៅគាត់ខាត់កូនប្រុសគាត់ថាកុំឲ្យនិយាយប្រៀបដាស់ជាមួយនឹងពួកអ្នកកសែតព្រោះអាឡិចឯងហ្នឹងគឺជាកូនវិធានាធិបតីហើយពេលហ្នឹងម្ដាយកំពុងតែរៀបចំខាក់បោះឆ្នោតឡើងវិញអញ្ចឹងណាសម្រាប់អាណត្តិទី2ហើយបើនិយាយ zoom zoom អ្នកកសែតគេវាយប្រហារទៅហ្នឹងអាចជួយគាត់ហ្នឹងនឹងក្លាយទៅជាវិធានាធិបតីស្រីទី1ក្នុងប្រទេសអាមេរិកហ្នឹងដែលអាចកាន់តំណែងបានពីអាណត្តិអញ្ចឹងហើយគឺគាត់ខឹងណាស់ហើយអាឡិចមុននឹងបែកចេញពីម្ដាយហ្នឹងគេក៏បាននិយាយប្រាប់ម្ដាយទៅថាម៉ែឯងនិយាយខ្លួនឯងហ្នឹងខុសហើយតែប៉ុន្តែម៉ែឯងហ្នឹងក្លាយទៅជាសមាជិករដ្ឋសភាប្រចាំរដ្ឋហ្នឹងតាំងពីអាយុ27ឆ្នាំហើយអាយុ28ឆ្នាំទេបើមិនជឿទេម៉ែទៅសួរគេនៅក្នុងកន្លែងធ្វើការនឹងទៅជាពិសេសហ្នឹងសហការីនារីរបស់ម៉ាក់តែម្ដងហើយម្ដាយនៅពេលដែលលើកូនយាយចឹងទៅមានអារម្មណ៍ថាកូនប្រុសហ្នឹងដូចជាវារឹងច្រើនជាងឯងជាម្ដាយទៀតឯងជាម្ដាយហ្នឹងចន្លោះអាយុខ្លួនឯងនៅពេលដែលក្លាយទៅជាសមាជិករដ្ឋសភាប្រចាំរដ្ឋចឹងណាពេលហ្នឹងគាត់ក៏ទៅសួរលេខារបស់គាត់ទៅលេខាគាត់ក៏បាននិយាយប្រាប់ឲ្យយកអាគម្រោងដែលឥឡូវគេបាននិយាយអំពីវិធីសាស្ត្រក្នុងការផ្សព្វផ្សាយរោគសម្លេងឆ្នោតនៅក្នុងរដ្ឋទីក្រុងហ្នឹងយកមកអានគាត់ពេញចិត្តខ្លាំងមែនទែនតែម្ដងហើយដឹងវិធីសាស្ត្រហ្នឹងអីអត់គឺជាវិធីសាស្ត្រដែលគេធ្វើតាក់ទងទៅនឹង charity សង្គមក៏ដូចជាគ្រួសារគឺវិធីសាស្ត្រស្តីងទៅនឹងវិធីសាស្ត្រឯកម្ដាយគេហ្នឹងប្រើការពីនៅតូចដែររំលឹកអនុស្សាវរីយ៍ឡើងវិញអញ្ចឹងណាព្រោះពេលហ្នឹងជីដូនរបស់អាឡិចហ្នឹងជាអ្នកជួយឯម្ដាយរបស់គេហ្នឹងផ្សព្វគ្រប់បែបយ៉ាងតែម្ដងដូច្នេះហើយគាត់ក៏សម្រេចចិត្តឲ្យអាឡិចទៅធ្វើកិច្ចការនឹងអស់ហ្នឹងទៅអាឡិចក៏មានទីតល់អីច្រើនទេឆ្លង 100% នឹងតែម្ដងគឺគេចង់ទៅធ្វើកិច្ចការនឹងអស់ហ្នឹងខ្លាំងមែនទែនហើយរបៀបដែលគេធ្វើការហ្នឹងគឺគេទៅគេហៅថាដាក់ខ្លួនណាយើងនឹងស្រាប់ហើយអ្នកដែលកាន់តែខ្ពង់ខ្ពស់កាន់តែដាក់ខ្លួនហ្នឹងគឺកាន់តែទទួលបានវិជាប្រជាភាពគេទៅធ្វើកម្មវិធីសប្បុរសធម៌គេទៅជួបជាមួយនឹងកុមារគេទៅជួបជាមួយនឹងជនទុរគតអីចឹងទៅគេទៅធ្វើសកម្មភាពសង្គមផ្សេងៗដែលវាកំពុងតែ trending ឬក៏ដូចជាកំពុងតែមានបញ្ហានៅក្នុងរដ្ឋតិចសាសនឹងដែលធ្វើឲ្យប្រជាពលរដ្ឋឬក៏អ្នកដែលមានសិទ្ធិបោះឆ្នោតហ្នឹងពួកគេទាំងអស់គ្នាសប្បាយចិត្តគ្រប់គ្រងអាលិចលោកតាភ្លុកដីលោដាលិចហ្នឹងក៏ទទួលបានជោគជ័យនៅក្នុងយុទ្ធនាការពិតប្រាកដមែនហើយកំឡុងពេលហ្នឹងគេក៏និយាយរៀបរាប់អំពីសកម្មភាពរបស់គេអារម្មណ៍របស់គេយ៉ាងជ្រាលជ្រៅនៅតែម្ដងហើយនិយាយសតែគេហ្នឹងចង់បានប្រអប់ម្ចាស់ Henry ហ្នឹងខ្លាចទៅជាដៃគូជីវិត 100% តែម្ដងណាក៏អត់មានទីតាន់អីទេហើយគេហ្នឹងក៏ត្រឡប់មកទីក្រុង New York វិញទៅហើយធ្វើសន្និសីទកសែតក៏ដូចជាប្រកាសប្រាប់ទៅប្រជាពលរដ្ឋនៅទូទាំងសហរដ្ឋអាមេរិកហ្នឹងធ្វើយ៉ាងណាហ្នឹងត្រូវតែបោះឆ្នោតឲ្យម្ដាយរបស់គេទៅហើយយើងឃើញថាយុទ្ធនាការហ្នឹងគឺទទួលបានជោគជ័យខ្លាំងមែនទែនហ្នឹងតែម្ដងជប់ហ្នឹងគឺគេកំពុងតែអង្គុយក្នុងផាប់មួយគេក៏បានជួបនៅជាមួយនឹង Miguel ស្អាតទៀត Miguel ហ្នឹងវាខូចណាស់វានៅតែស្រឡាញ់ Alex តរ៉ាចឹងទៅហើយក៏ដូចជាប្រហែលជាគេហ្នឹងចង់បានព័ត៌មានតាក់ទងទៅនឹង Alex ផងចឹងពួកគេគឺជាអ្នកកសែតណាដូច្នេះហើយហ្នឹងគឺព្យាយាមចោះសម្រងយើងទៅគេនិយាយថាយប់ហ្នឹងខ្ញុំទេនៅតែនឹងដែរតែ Alex ក៏បានស្ដីឲ្យ Miguel ទៅម្ដងទៅថាចាប់ថ្ងៃហ្នឹងទៅកុំសង្ឃឹមមកក្បែរខ្ញុំឬក៏កុំសង្ឃឹមថាខ្ញុំនឹងនិយាយជាមួយនឹង Miguel ឲ្យតរសោះនឹងទៀតព្រោះខ្ញុំមានអារម្មណ៍ថា Miguel មិនស្មោះត្រង់ជាមួយនឹងខ្ញុំនោះទេឲ្យគាត់និយាយចឹងហើយហ្នឹងគឺក៏ស្រាប់តែ Henry ក៏ធ្វើដំណើរមកដល់ទីតាំងដែរតែពេលហ្នឹង Alex ដោយសារតែគាត់ខ្លាចតែ Miguel
ាហ្នឹងយកទៅចុះផ្សាយប្រទេសប្រដាក់អីទៀតចុះទៅគេក៏បានទៅជួបគ្នានៅខាងក្នុងអូតាលទៅដែរយប់ហ្នឹងពួកគេទាំងពីរនាក់ហ្នឹងក៏បានដេកជាមួយគ្នាជាបន្តទៀតចឹងទៅនៅពេលពួកគេហ្នឹងបានធ្វើស្កាមឲ្យវាសប្បាយសប្បាយហើយចឹងហ្នឹងគេក៏អង្គុយពិភាក្សាគ្នាជាបន្តទៀតចឹងណាគេអង្គុយញ៉ាំក្រែមជាមួយគ្នាដែរពេលហ្នឹងឥឡូវក៏បានសួរពីចំណងចំណូលចិត្តរបស់ Henry ទៅគេនិយាយថាពេលដែលគេខូចចិត្តបំផុតហ្នឹងគឺនៅពេលដែលឪពុករបស់គេហ្នឹងបានទទួលមរណភាពនោះ Henry ក៏បានសួរទៅ Alex ថា Alex ជួយចិត្តមើលកូនអត់ Alex និយាយថាគេអត់ជួយចិត្តមើលកូនទេគេសួរ Henry វិញ Henry ជួយចិត្តមើលកូននឹងអី Henry ក៏និយាយថារឿងដែលគេជួយចិត្តមើលហ្នឹងគឺរឿង In the Mood of Love ណាដែលរឿងហ្នឹងគឺរឿងតទៅនឹងសេចក្តីស្នេហារបស់ជនជាតិចិនដែលរឿងហ្នឹងគឺថតនៅប្រទេសខ្មែរយ៉ាងដែរនៅភាសាអង្គរវត្តណាចាំមិត្តមានតេមានសម្ដែងរឿងឲ្យអ្នកគ្នាទស្សនាដែរតែ Alex គឺគេនិយាយថាងក់អីរឿងហ្នឹងគឺជារឿងស្នេហាដែលគេហៅថាលឿនលឿនស្រឡាញ់គ្នាលឿនលឿនហើយស្រឡាញ់គ្នាហ្នឹងគឺអត់ដូចជាអត់ទទួលបានជោគជ័យទេនៅចុងសាររឿងហ្នឹងអញ្ចឹងណាមានតបបានមើលទេដូច្នេះអត់ដឹងថារឿងហ្នឹងវាយ៉ាងម៉េចដែរតែ Henry និយាយទៅថាងរឿងហ្នឹងល្អមើលណាទេសភាពសាសនាមែនទែនជាពិសេសហ្នឹងគឺភាសាអង្គរវត្តនៅក្នុងសាច់រឿងហ្នឹងតែម្ដងតែពេលហ្នឹងពួកគេហ្នឹងក៏បានសម្រាប់អញ្ចឹងទៅហើយព្រឹកឡើងរឿងមិនគួរកើតបានកើតឡើងតែម្ដងលោកស្រីប្រធានលេខានៅក្នុងការយ៉ាងໄວរបស់ម្ដាយគេហ្នឹងក៏បានមកគួតវាបួដល់ពេលគេទៅធ្វើសន្និសីទកសែតអញ្ចឹងតែពេលហ្នឹងគឺអលិចគឺគេភ័យមែនទែនព្រោះ Henry នៅក្នុងបន្ទប់ហ្នឹងសារ៉ាហ្នឹងគេនឹងអត់ដឹងទេហើយដោយសារតែលឺសម្លេងមនុស្សក្នុងក្តាំងក្តាំងបន្ទប់ហ្នឹងអញ្ចឹងទៅក៏ស្រាប់តែអ៊ីលេខាហ្នឹងគេគាត់មានសោចូលក្នុងបន្ទប់ហ្នឹងអញ្ចឹងគឺគាត់បើកសោមកឃើញអលិចហ្នឹងគឺអត់ដឹងស្ទះពាក់កៅអៅរួចរាល់ទេគាត់ក៏ព្យាយាមដើររកមនុស្សនៅក្នុងបន្ទប់ហ្នឹងដែរតើបងសារ៉ាក៏គាត់គិតថាបែរជានារីណាមួយអញ្ចឹងទៅពួកពេលហ្នឹងគឺគាត់ឃើញទូរស័ព្ទនៅលើតុតែអលិចក៏គេនិយាយថាអត់អីទេរឿងប្រុសស្រីក្មេងៗគឺគេមានបញ្ហាជាមួយគ្នាតិចតួចទេអញ្ចឹងលោកស្រីក៏មិនធ្វើឲ្យរឿងហ្នឹងវាទៅជាធំដុំអីតែលោកស្រីគឺគាត់និយាយថាមិនឲ្យធំដុំយ៉ាងម៉េចពេលនេះគឺម្ដាយរបស់អលិចឯងហ្នឹងកំពុងតែត្រៀមខ្លាចទៅជាទីរាធិបតីម្ដងទៀតអាណាអលិចឯងមកមានបញ្ហាជាមួយនឹងក្មេងស្រីស្រីទាំងអស់ហ្នឹងទៅបើសិនជាគេយកទូរស័ព្ទហ្នឹងទៅថតឬក៏បែកសារសម្លេងហ្នឹងទៅតែគេឈ្មោះរបស់ម្ដាយអលិចឯងហ្នឹងទៅជាយ៉ាងណាអញ្ចឹងក៏ស្រាប់តែគាត់បានឮសម្លេងមនុស្សនៅខាងក្នុងទូដែលវាទៅគាត់បាក់ទូទៅគាត់ចង់សន្លប់បាត់បង់ស្មារតីតែក្នុងទីតាំងតែម្ដងណាព្រោះ Henry ហ្នឹងគឺគេចេញមកសេ Hello ទៅលោកស្រីសារ៉ាហ្នឹងតែម្ដងក៏សួរទៅពីណាគេខ្លះបានដឹងឬទំនាក់ទំនងស្នេហាហ្នឹងឲ្យតើវាកើតឡើងតាំងពីពេលណាអលិចវាអត់មានលក្ខលៀមអីទេគឺគេនិយាយថាខ្ញុំស្រឡាញ់គ្នាតាំងពីថ្ងៃឆ្លងឆ្នាំសកលហ្នឹងមកម្ល៉េះអ្នកដែលដឹងពីទំនាក់ទំនងរបស់ពួកគេទាំងពីរនាក់ហ្នឹងមានតែ Nora ហើយនិងប្រធាន Security ហើយពេលនោះ Henry ក៏និយាយទៅថាប្អូនស្រីពៅរបស់គេហ្នឹងក៏បានដឹងពីទំនាក់ទំនងរបស់ពួកគេទាំងពីរនឹងដែរសារ៉ាហ្នឹងគឺអត់មាននិយាយច្រើនទេគាត់ក៏និយាយលក្ខណៈខឹងតែម្ដងណាតែមិនខឹងអីខ្លាំងខ្លាំងទេគាត់តែខឹងលក្ខណៈខ្ជូតថាងប់អីមែនតែក៏ពីរនាក់ហ្នឹងវាខ្លាចតែជាអញ្ចឹងណាគឺគេនិយាយថាអាមួយដែរជាកូនប្រធានាធិបតីហ្នឹងវាទៅដេកជាមួយនឹងព្រះអង្គម្ចាស់របស់រាជាជាតិអង់គ្លេសតើបើសិនជាកសាជោគសាយទៅនឹងមានរឿងរ៉ាវអីកើតឡើងនៅលើពិភពលោកអញ្ចឹងណាគេនិយាយថាឥឡូវនេះអលិចឯងស្លៀកពាក់បានរួចរាល់ទៅហើយឆាប់ចូលទៅកាំងក្រមទៅធ្វើការជាមួយនឹងម្ដាយទៅចំណែកឯព្រះអង្គម្ចាស់នៅវិញឆាប់ឡើងជន់ហោះទៅអង់គ្លេសវិញកុំឲ្យពីណាឃើញណាប្រយ័ត្នមកពីពីរនាក់នឹងនិយាយទៅសារ៉ាហ្នឹងគឺគាត់ហ្នឹងគឺជាប្រធានលេខានៅក្នុងសេតវិមានកាយាល័យរបស់ប្រធានាធិបតីសហរដ្ឋអាមេរិកនឹងអញ្ចឹងណាតែក៏គាត់មិនតឹងរឹងខ្លាំងពេកដែរគាត់ថាគាត់អត់មានការញាក់ផាននៅពេលដែលដឹងថាពីរនាក់ហ្នឹងគឺស្រឡាញ់គ្នាហើយពេលហ្នឹងយើងឃើញថាលោកស្រីហ្នឹងគឺគាត់ក៏បានបញ្ចុះបញ្ចោអាឡិចហ្នឹងទៅប្រាប់រឿងរ៉ាវទាំងអស់ហ្នឹងទៅឲ្យម្ដាយគេបានដឹងថាអាឡិចក៏គាត់បានជួបម្ដាយគាត់ដែរហ្នឹងឆ្ងល់ថាគាត់មានរឿងរ៉ាវអីអញ្ចឹងហើយចូលដើរមកយឺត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 នឹងទៅអាឡិចអត់មានលក្ខលៀមច្រើនទេគេនិយាយថាពេលនេះគឺគេរកបានដៃគូជីវិតគេឲ្យម្ដាយសប្បាយចិត្តណាស់សួរតើតានាងគឺជានារីមកពីគណៈបកណាអញ្ចឹងគាត់ភ័យតែខ្លាចជានារីមកពីគណៈបករីផាប់ប្លិចណាតែអាឡិចក៏និយាយថាអត់មែននារីទេគាត់នឹងគឺជាបរិសហើយគាត់គឺជាប្រជាបុត្ររបស់ព្រះមហាក្សត្រអង់គ្លេសជាងទៅដែលធ្វើឲ្យម្ដាយហ្នឹងគឺគាត់នៅមកនឹងកូនតែម្ដងគាត់ទេឲ្យ security ហ្នឹងយកភីសាមកឲ្យគាត់ទៅដល់ពេលហ្នឹងឃើញតាមម្ដាយគេហ្នឹងដោយសារតែពួកគេហ្នឹងគឺជាមនុស្សសេរីនិយមអញ្ចឹងណាចំណេះគាត់អត់ប្រកាន់ទេគាត់ក៏សួរនាំកូនប្រុសរបស់គាត់ទៅតែគាត់គាត់ដាល់សំណួរមួយទៅកូនប្រុសឲ្យកូនប្រុសហ្នឹងពិចារណាឡើងវិញទៅតើស្នេហាហ្នឹងវាគឺជាស្នេហាពិតឬក៏ជាអារម្មណ៍ដែលពួកគេហ្នឹងមានឲ្យគ្នាមួយឆាយអញ្ចឹងណាព្រោះបើសិនជានៅពេលដែលគេដឹងរឿងរ៉ាវទាំងអស់ហ្នឹងទៅហ្នឹងបានន័យថាវាពិបាកដែរព្រោះគាត់គឺជាកូនប្រធានាធិបតីណាអញ្ចឹងវាអាចថាអ្នកខ្លះក៏គេទទួលស្គាល់ទៅអ្នកខ្លះក៏គេអត់ទទួលស្គាល់ពេលហ្នឹងអាឡិចក៏គាត់មិនទាន់អះអាង 100% ដែរម្ដាយហ្នឹងកាន់តែសាហាវទេ
ៀតហ្នឹងគឺសួរលើនឹងទៀតគឺគាត់សួរថាតើកុំប្រអៃហ្នឹងគឺជាមនុស្សឆ្លាញ់ប្រុសតែម្ដងឬក៏ឆ្លាញ់ប្រុសផងឆ្លាញ់ស្រីផងនិយាយទៅគឺគាត់រៀបរាប់ពីនិយមន័យឃើញអ្នកឆ្លាញ់ភេទដូចគ្នាហ្នឹងមកឲ្យកូនស្ដាប់ហ្នឹងគ្រប់ប្រភេទហ្នឹងតែម្ដងព្រោះគេគឺជាប្រធានបដីហើយគេមានកណេះសង់ច្រើនអ្នកតនដល់ហ្នឹងអញ្ចឹងណាហើយគាត់ក៏ប្រាប់ថាខ្ញុំហ្នឹងគឺជាបាយសិចអលហ្នឹងណាមនុស្សប្រុសឆ្លាញ់ប្រុសផងមនុស្សប្រុសឆ្លាញ់ស្រីផងហើយអញ្ចឹងទៅបាយហ្នឹងក៏គាត់ថាអូខេអញ្ចឹងក៏អញ្ចឹងទៅតែលើមីនូទៀតហ្នឹងក៏និយាយថាបើសិនជាពេលកូនរួមដំណេកជាមួយគ្នាហ្នឹងក៏ពេចប្រើស្រោមអនាម័យការពារអូហើយកូនក៏វានិយាយថាម៉ែលើហើយនិយាយដល់រឿងតែគាត់ពិតជានិយាយចឹងមែនគាត់និយាយថាបើសិនជាកូនថាខ្លាចមានជំងឺខ្លាចមានអីអញ្ចឹងម៉ាក់នឹងប្រាប់ឲ្យខាងប្រព័ន្ធសុខាភិបាលគេហ្នឹងចាត់ចែងឲ្យកូនមកសិនតែម្ដងហើយក៏ក្បាលលើកទឹកចិត្តឲ្យកូនប្រុសគាត់ហ្នឹងទៅប្រាប់ឪពុកទៅតែពេលហ្នឹងគេក៏មិនទាន់ហ៊ានអះអាងពីឪពុករបស់គេហ្នឹង 100% ណាស់ដែរគេហ្នឹងគឺជាពេលដែលពួកគេហ្នឹងត្រូវទៅគេសិនរយៈពេលមួយសប្ដាហ៍នៅក្នុងផ្ទះមួយដែលគេទិញទុកនៅជីក្រុងរបស់គេចឹងទៅគាត់ក៏បានសេទៅប្រាប់ Henry ហើយ Henry ហ្នឹងមកដើរលេងជាមួយនឹងពួកគេដែរ Henry គាត់មកជាមួយនឹងពួកម៉ាក់ប្រុសគាត់មកទៀតឈ្មោះថា Percy ដែរម្នាក់ហ្នឹងគឺឆ្លងគ្នាជាមួយនឹង Nora ដល់ផ្ទះហ្នឹងហើយពួកគេធ្វើសកម្មភាពផ្សេងផ្សេងដែរជាសកម្មភាពបង្ហាញពីភាពសប្បាយរីករាយបង្ហាញពីភាពរ៉ូមែនទិករបស់ពួកគេមានវាយបាល់មានដើរលេងមានអានសភៅមានធ្វើអ្វីៗគ្រប់បែបយ៉ាងតែម្ដងហើយថែមទាំងដើរលេងនៅក្នុងក្លឹបទៀតដែរពេលហ្នឹង Henry ដំបូងគឺគេធ្វើអំអៀនអំអៀនណាអត់ហ៊ានឡើងជើងលើឆាកទេតែត្រូវស្រាមកស្កែពីកែវចឹងទៅអាលិចបញ្ចុះម៉ាត់ពីម៉ាត់ផងប្រាប់តឡើងជើងលើឆាកហ្នឹងព្រួយគិតថាខ្លួនឯងហ្នឹងគឺជាបរិជ្ជបុត្រនៃចក្រភពអង់គ្លេសហ្នឹងហើយហើយមកវិញហ្នឹងពួកគេហ្នឹងក៏បានដេកដងដូចទៅប្រកឡើងហ្នឹងបានអាលិចគឺគេសម្រាប់ចំនួន 100% ទៅនិយាយភាសាមួយចំនួនប្រាប់ឪពុករបស់គេតាមប្រពន្ធដឹងរឿងហ្នឹងពីម្ដាយគាត់ថាដោយសារតើវាជាឪពុកឯងកូនប្រុសអត់ស្អីនិយាយជាមួយគ្នារឿងលះលះចឹងណាឆ្នៃហ្នឹងក៏និយាយទៅថាគាត់ចូលចិត្តពួកអង្គម្ចាស់ Henry ដែរវាអត់មានអីខុសឆ្គងទេបើសិនជាគាត់ខ្លាចទៅជាឪភាសារបស់ព្រះអង្គម្ចាស់នៃចក្រភពអង់គ្លេសចឹងទៅហើយលិចគាត់យល់អំពីសម្ដីរបស់ឪពុកខ្លួនឯងនៅពេលហ្នឹងគឺគាត់ច្បាស់នឹងចិត្ត 100% ហើយថាបែរជាគាត់ហ្នឹងនឹងរស់នៅជាមួយនឹង Henry អស់មួយជីវិតហើយគាត់ក៏ទៅហែតទឹកទៅដល់ពេលហ្នឹង Henry គឺគិតដេកសំដិលខ្លួនចឹងទៅហើយអលិចគេនិយាយថាបើសិនជាម្ដាយគេបានឈ្នះការបោះឆ្នោតលីងនេះយើងឃើញថាបន្តិចទៀតទៅហ្នឹងពួកគេនឹងមានសេរីភាពពេញលេញហើយបានន័យថាអលិចហ្នឹងក៏លែងសូវមានការងារធ្វើដែរព្រោះបោះឆ្នោតជាប់លើកទី2ភាសាទៀតហើយអញ្ចឹងប្រធានាធិបតីសហរដ្ឋអាមេរិកហ្នឹងមានតែពីអាណត្តិតែប៉ុណ្ណោះក្នុងជីវិតគេណាអញ្ចឹងហើយគឺគេនិយាយថាគេនឹងមានសេរីភាពច្រើនដូច្នេះហើយពួកគេហ្នឹងអាចដើរលេងបានគ្រប់ទីកន្លែងជាពិសេសហ្នឹងធ្វើដំណើរមកផ្ទះភាសាទៀតហើយមិនបាច់ចាំបាច់ភ័យលាក់ពីណាថាពួកគេទាំងពីរនាក់ហ្នឹងគឺជាមនុស្សប្រុសដែលស្រឡាញ់ភេទដូចគ្នាអញ្ចឹងណាតែ Henry ក៏ស្អាវទៅគាត់ហ្នឹងលេងមកលេងកងតែម្ដងគឺគាត់ហ្នឹងហក់ចូលទៅខាងក្នុងទឹកទៅឥឡូវគាត់ឆ្ងល់ណាស់តែម្ដងមានរឿងរ៉ាវកើតឡើងអញ្ចឹងណាហើយយប់ហ្នឹងក៏ស្អាវទៅគេរៀបចំខ្លួនហ្នឹងចាក់ចេញមកពីឥឡូវហ្នឹងតែម្ដងពួកគេគឺជាកូនស្ដាច់ចាក់ចិត្តផ្លែនគេនេះជាផ្លែនផ្លែទេអត់មានបញ្ហាទេចង់ទៅទៅចង់មកមកដូចយើងជិះឡានជិះម៉ូតូអញ្ចឹងណាហើយមកដល់អង់គ្លេសវិញគេក៏បាននិយាយប្រាប់អូនស្រីទៅថាគេបានសុំឲ្យគ្នាជាមួយនឹងឥឡូវចេះប្អូនស្រីក៏ឆ្ងល់ដែរ Henry ក៏និយាយថាមួយរយៈពេលហ្នឹងគឺគាត់ធ្វើវិញដូចជាលើសជ្រុលហួសហេតុលើសពីច្បាប់ទម្លាប់នៅខាងក្នុងរាជវាំងហើយគាត់ចង់មានបញ្ហាដល់ប្រជាវងទៀតនោះទេពេលហ្នឹងប្អូនស្រីក៏សួរទៅបងប្រុសម៉ាក់ទៅចុះសម្រាប់ឯដួងមងឯវិញដល់មងឯគិតយ៉ាងម៉េចចឹងណាយើងលះបងគ្រប់បែបយ៉ាងដើម្បីប្រជាវងតែខាងប្រជាវងហ្នឹងបានជួយឲ្យបងមានសេចក្តីសុខឬក៏អត់ដែរ Henry ហ្នឹងគាត់ក៏មិនមកកោយច្រើនដែរគឺគាត់នៅតែចិញ្ចឹមចិត្តថាគាត់មិនអាចទៅបើកចំហ 100% ដូចជាលេចបានទេពេលហ្នឹងគឺអាម៉េចហ្នឹងជាយាមតាក់តង Henry ទៅ Henry អត់លើទូសាទេនិយាយទៅបែកគ្នាគឺគេអត់មានមាត់អត់មានកអត់មានស្ដីឲ្យឬក៏អត់មាននិយាយទេហើយអាអ្នកនោះហ្នឹងគឺឆ្លៀតឆ្លាឆ្លៀតឆ្លាតែម្ដងណាមិនដឹងថាមានរឿងរ៉ាវអីកើតឡើងឆាតមិនឆ្លើយទេមិនលើហើយបានពេលហ្នឹងគេក៏ទៅសួរ Nora មួយម៉ាត់ទីម៉ាត់ទៅ Nora ក៏បានលើកទឹកចិត្តតែអាលិចឯងហ្នឹងជិះយន្តហោះមកសេរីសោះណាឥឡូវជិះទៅសួរគេដល់ London នឹងទៅបានយើងឃើញថាយប់ហ្នឹងក៏ស្រាប់តែ security របស់ Henry ហ្នឹងបានទៅប្រាប់ទៅថាអាលិចហ្នឹងបានមកជួបគេនៅខាងក្រៅវិមាននោះហើយគេក៏បានមកជួបគ្នាដល់ខាងក្នុងបន្ទប់ហ្នឹងតែអាលិចក៏សួរថាថៃ Henry ឯងមិនបានទៅតែស្រឡាញ់គ្នាមួយអាទិត្យនោះសោះឥឡូវមកធ្វើសោះអង្គើយដាក់គ្នាហ្នឹងមិនបានខ្លួនជុំឲ្យចង់ដាក់ដៃចោលខ្ញុំត្រូវអត់អាលិចក៏គាត់សួរអញ្ចឹងមែនណា Henry ក៏គាត់អត់មកក៏ឲ្យទេពេលហ្នឹងគេលក្ខណៈចូលដល់ស្នេហាក្រូតក្រៀតអីស្នេហាដែលមានទឹកភ្នែកទឹកសបោអញ្ចឹងណាអាលិចនិយាយថាគឺគេខំប្រឹងគ្រប់បែបយ៉ាងតែម្ដងគេប្រាប់ម្ដាយគេប៉ុងគេប្រាប់ឪពុកគេប៉ុងហើយគឺគេច្បាស់ក្នុងចិត្តហើយថានឹងយក Henry ជាគូអ្នកអនាគតគេ 100% តែ Henry វិញអត់មានបានធ្វើអីតរទៅសោះហើយពេលហ្នឹង Henry ក៏និយាយថា
ឡើយចង់ឲ្យខ្ញុំធ្វើមិនចង់ឲ្យខ្ញុំទៅប្រាប់ប្រាំហាក់សាច់ចង់ឲ្យខ្ញុំទៅប្រាប់ជីតាខ្ញុំចង់ទៅឲ្យខ្ញុំប្រាប់ម៉ែខ្ញុំថាខ្ញុំគឺជាមនុស្សប្រុសស្រឡាញ់ភេទដូចគ្នាហើយយកលេចឯងធ្វើជាគូសកលនៅជាគូអនាគតមែនខ្ញុំមិនអាចធ្វើអញ្ចឹងបានទេពុជពងប្រជវងខ្ញុំមកនឹងគ្នាពីណាធ្វើរឿងរ៉ាវទៅអស់នឹងអញ្ចឹងដូច្នេះខ្ញុំមិនយកកិត្តិយសទៅក្រុមគ្រួសារតកលរបស់ខ្ញុំនឹងទៅធ្វើឲ្យវាមានបញ្ហាបែបហ្នឹងខ្ញុំអត់ចង់បង្កើតប្រវត្តិសាស្ត្រអាក្រក់ហ្នឹងសម្រាប់ក្រុមគ្រួសារប្រជវងហើយអាលិចទៅពេលដែលស្ដាប់អីចឹងទៅគេក៏យល់ដែរអញ្ចឹងគេក៏សួរបច្ចេកទេសថាឥឡូវស្រឡាញ់ខ្ញុំឬក៏អត់បោះស្រឡាញ់ខ្ញុំទេដេញខ្ញុំចេញទៅវិញភ្លាមៗនឹងទៅហើយ Henry នៅស្រឡាញ់គេដែរអត់ហ៊ាននិយាយថា get out ទេសុខចិត្តធ្វើលេលើលេលើលេលើនឹងអញ្ចឹងទៅហើយឥឡូវក៏គាត់យល់អារម្មណ៍គេក៏មកអោបគ្នាអញ្ចឹងទៅហើយពេលហ្នឹង Henry ឃើញអញ្ចឹងចង់រងចិត្តសង្សារណាស់ក៏ចាប់ទាញដៃឥឡូវហ្នឹងធ្វើដំណើរទៅសារមន្ទីរព្រោះគេហ្នឹងតែងតែទៅសារមន្ទីរនឹងជាមួយនឹងពុករបស់គេទៅពេលព្រឹកអញ្ចឹងណាតែនៅពេលទៅតាមសារសាស្ត្រជិះដឹងស្រាប់ហើយគាត់គឺជាប្រអងចាស់អញ្ចឹងពីណាក៏គេតាមថតតាមអីចឹងដែរដូច្នេះគេមានអារម្មណ៍ថាវាអត់មានសុវត្ថិភាពអញ្ចឹងតែពេលដែលគេចាំមកសារមន្ទីរហ្នឹងគឺគេឆ្លៀតមកពេលយប់ឲ្យគេមានសោមានអីចឹងទៅកុំឆ្ងល់ណាព្រោះគេគឺជាកូនរបស់ស្ដេចហើយពេលហ្នឹងគាត់ហ្នឹងក៏បានទៅនិយាយប្រាប់ទៅថាសបិនរបស់គាត់គឺគាត់ចង់រួមនៅក្នុងសារមន្ទីរនឹងជាមួយនឹងមនុស្សដែលគាត់ស្រឡាញ់ហើយអលិចអត់មានអត់អាយច្រើនទេគេទិញទូរស័ព្ទមកហើយចាក់បទចម្រៀងបែបស្នេហាโรแมนติกនឹងទៅដល់ពេលហ្នឹងពួកគេទាំងពីរនាក់ហ្នឹងក៏បានរួមជាមួយនឹងគ្នាពោលពេញទៅដោយបរិយាកាសរីករាយបានតែគឺពួកគេទាំងពីរនាក់ហ្នឹងអត់មានបែកគ្នាទេតែពេលហ្នឹង Henry គេចាប់ដើមមានកម្លាំងចិត្តតិចតួចអញ្ចឹងទៅហើយគេក៏បានប្រាប់អលិចថាសូមឲ្យអលិចហ្នឹងប្រើពេលវេលារងចាំគេបន្តិចទៀតទៅនៅពេលដែលគេហ្នឹងមានសេចក្តីក្លាហានគ្រប់គ្រាន់ហ្នឹងគេនឹងព្យាយាមជំនះដើម្បីសេចក្តីស្នេហាមួយនឹងអញ្ចឹងណាពីហ្នឹងពួកគេទាំងពីរក៏បានគេងលង់លក់ជាមួយនឹងគ្នាទៅព្រឹកឡើងហ្នឹងពួកគេទាំងពីរហ្នឹងក៏ដល់ពេលដែលពួកគេហ្នឹងត្រូវបែកគ្នាមុននឹងបែកគ្នាហ្នឹង Henry ក៏បានឲ្យចិញ្ចៀនប្រជវងដែរជាចិញ្ចៀនប្រជវងជាន់ខ្ពស់គេហ្នឹងទៅឲ្យអលិចទុកសុំទៅប្រាប់ថានេះគឺជាមួយផ្នែកនៃជីវិតខ្ញុំចាំពេលដែលខ្ញុំមានសេរីភាពពេញលេញគឺយើងនឹងបានរស់នៅជាមួយគ្នាមួយជីវិតទៅអលិចវិញហ្នឹងក៏បានឲ្យខ្សែកសោផ្ទះគាត់ហ្នឹងទៅ Henry ដូចគ្នាពេលហ្នឹងពួកគេហ្នឹងក៏ឲ្យព្រះគ្នាបន្តិចទៅតាមសិស្សសាសនាទៅព្រោះខ្លាចទៅហ៊ានវាំងដឹងអញ្ចឹងណាហើយក៏ស្រាប់តែព្រឹកឡើងហ្នឹងវាពិតជាមានរឿងអាក្រក់ហ្នឹងបានកើតឡើងទៅលើ Henry ពិតមែនអាសាដែលគេឆ្លើយឆ្លងគ្នាជាមួយនឹងអលិចហ្នឹងត្រូវបានបែកធ្លាយគ្រប់សារនឹងតាមម្ដងហើយតែពេលហ្នឹងខាងប្រជវាំងហ្នឹងគេបានដកហូតទូរស័ព្ទគេបានដកហូតកុំព្យូទ័រអត់ឲ្យ Henry ហ្នឹងធ្វើការតាក់ទងទៅអលិចហ្នឹងជាបន្តទៀតទេហើយពេលហ្នឹងគឺគេអត់ឲ្យពួកគេហ្នឹងធ្វើការតាក់ទងនេះជាបែបលក្ខណៈឯកជនទេគឺទុកឲ្យខាង Buckingham Palace ហើយនឹងសេតវិមានគឺជាអ្នកចរចាអញ្ចឹងណាពួកដឹងស្រាប់ហើយពួកគេហ្នឹងគឺជាកូនរបស់មេដឹកនាំនៅលើពិភពលោកពេលហ្នឹងគឺមានព័ត៌មានជាច្រើនគឺគេបានសួរនាំគឺគេបានសបស្ដាយនឹងចឹងទៅហើយជាប្រតិភពរបស់ម្ដាយអលិចហ្នឹងក៏យើងធ្លាក់ចុះបន្តិចដែរអ្នកដែលធ្វើឲ្យរឿងរ៉ាវហ្នឹងគឺកម្មតទូនគឺមីហ្គែលនឹងឯងអាមួយអ្នកកសែតជាអតីតសង្សាររបស់អលិចណាហើយពេលហ្នឹងអ្នកកសែតហ្នឹងក៏បានសួរទៅមីហ្គែលហ្នឹងតើមីហ្គែលហ្នឹងហេតុអីក៏គាត់អាចទៅសេអត្តបទហ្នឹងបានលឿនយ៉ាងហ្នឹងឧទាហរណ៍តាមអ៊ីមែលហ្នឹងបែកឃ្លីនៅម៉ោង2តែក៏ស្រាប់តែម៉ោង 2:45 ហ្នឹងគឺអត្តបទហ្នឹងគឺបានចេញផ្សាយនឹងតែម្ដងហើយមីហ្គែលគេក៏ឆ្លើយបែបលក្ខណៈរឿងទីទើទីទើដែរគេនិយាយថាគឺដោយសារតែសាច់រឿងហ្នឹងវាគឺជារឿងដែលគួរចាប់អារម្មណ៍ហើយរឿងតាក់ទងទៅនឹងក្តីស្នេហារបស់កូនមេដឹកនាំដូចនេះហើយហ្នឹងវាអត់មានអីបបាក់ក្នុងការសេសាច់រឿងទាំងអស់ទេប៉ុន្តែតាមពិតទៅគឺដោយសារតែគេហ្នឹងខឹងនឹងអាលិចហើយនឹង Henry តែប៉ុណ្ណោះដែលពួកគេនឹងពីរនាក់ហ្នឹងស្រឡាញ់គ្នានឹងអញ្ចឹងណាហើយទំទឹមនឹងហ្នឹងដែរអ្នកសាច់ក៏បានសួរទៅតើរឿងហ្នឹងវាអាចចាត់ទុកជារឿងឯកជនរបស់ពួកគេទាំងពីរនាក់ឬក៏អត់ហើយមីហ្គែក៏និយាយថាវាឯកជនយ៉ាងម៉េចបើពួកគេមួយគឺជាកូនរបស់ស្ដេចហើយមួយទៀតគឺជាកូនរបស់ប្រធានាធិបតីដូច្នេះពួកគេទាំងពីរនាក់ហ្នឹងវាខ្លាចទៅជាបុគ្គលសាធារណៈរបស់រដ្ឋហ្នឹងហើយហើយមិនខំប្លង់ទៀតមកវិញយើងឃើញថាអាលិចគេក៏ចេញធ្វើសន្និសីទសារព័ត៌មានដោយខ្លួនគេតែម្ដងទៅគេនិយាយថារឿងរ៉ាវទាំងអស់ហ្នឹងវាគឺជារឿងឯកជនទេហើយក៏ទាញពួកគេទាំងពីរនាក់ហ្នឹងទៅក្នុងរឿងជាសាធារណៈហើយតាក់ទងទៅនឹងការបោះឆ្នោតរបស់ម្ដាយគេអញ្ចឹងណាពួកគេគឺជាមនុស្សស្រឡាញ់ពេលដូចគ្នាពួកគេមានសិទ្ធិសេរីភាពគ្រប់គ្រាន់ហើយគេចង់បង្ហាញគេមិនចង់បង្ហាញវាជាសេរីភាពរបស់គេហើយអ្នកកសែតឬក៏អ្នកហែកដែលទៅលួចយកការឆ្លើយឆ្លងរបស់គេយកមកចុះផ្សាយហ្នឹងចាត់ទុកថាជាការបំពានដល់សិទ្ធិមូលដ្ឋានរបស់ពួកគេជាពិសេសសិទ្ធិអ្នកស្រឡាញ់ពេលដូចគ្នាហើយគេក៏ចង់ឲ្យមនុស្សលើពិភពលោកទាំងអស់ដឹងថាគឺគេស្រឡាញ់ព្រះអង្គម្ចាស់ Henry ហ្នឹងពិតប្រាកដហើយចង់បានគេនឹងខ្លាចទៅជាគូអនាគតអស់មួយជីវិតហើយសង្ឃឹមថា Buckingham Palace នឹងពិចារណាឲ្យសេចក្តីស្នេហ៍របស់ពួកគេបានខ្លាចទៅជាការពិតណាហើយការនិយាយហ្នឹងគឺត្រូវបានសកស្ាយទូទាំងពិភពលោកតែពេលហ្នឹងគឺសារ៉ាដែលជាប្រធានលេខានឹងមានក៏និយាយថាអាលិច
និយាយបានល្អខ្លាំងមែនទែនហើយនាងក៏គ្រប់ត្រួតដែរហើយដោយសារតាអាលិចគឺចេះតែល្អូថាគេនឹងចង់និយាយជាមួយនឹង Henry ជាងទៅក៏ស្រាប់តែអ៊ីហ្នឹងគឺគាត់ទៅនិយាយជាមួយនឹងអ្នកដែលគាត់ជាអ្នកចរចាពួកយើងនឹងស្រែពួកគាត់នឹងសត្វតំណាក់កំពូលកំពូលនឹងហើយចរចាខាងបាក់គីងហាមប៉ាឡេនហ្នឹងថាសូមឲ្យអាលិចហើយនឹង Henry នឹងបាននិយាយទូសោកជាមួយនឹងគ្នាអញ្ចឹងណាហើយពេលហ្នឹងក៏ឃើញថា Henry កំពុងតែអង្គុយលេងចាណូជាងទៅចំណួយការនេះក៏បានយកទូសោកឲ្យ Henry និយាយឆ្លើយឆ្លងជាមួយនឹងអាលិចអាលិចក៏និយាយថារងចាំគេបន្តិចទៅគេនឹងជិះយន្តហោះទៅជួប Henry ដល់ព្រះចវាំងតែម្ដងនៅពេលដែលពួកគេជួបគ្នាហ្នឹងគេសប្បាយចិត្តខ្លាំងមែនទែនតែម្ដងមកអង្គុយចាណូជាមួយនឹងគ្នានៅពេលដែលគេនិយាយរឿងរ៉ាវទៅអង្គរួចរាល់ហើយអញ្ចឹងចំណួយការនឹងក៏បានប្រាប់ទៅថាព្រះមហាក្សត្រហៅពួកគេទាំងពីរនាក់ទៅជួបនៅក្នុងបន្ទប់ដែលពេលហ្នឹងគឺគេកំពុងតែព្យាយាមដោះស្រាយអញ្ចឹងណាមានប្អូនស្រីគេមានបងប្រុសគេចឹងទៅហើយបងប្រុសដែលជាដៃជាទីយានក៏និយាយថាប្អូនធ្វើអញ្ចឹងមកអាប់អូនពុជពងប្រជពងខ្លាំងមែនទែនណាប្អូនក៏និយាយថាបងឯងកុំចេះរឿងរបស់ខ្ញុំកុំញ៉ៃញ៉ៃគិតទៅខំប្រឹងធ្វើខ្លួនខ្លាចតែជាស្ដេចល្អនឹងទៅបានហើយពេលនោះព្រះមហាក្សត្រក៏បានចូលមកដល់ទីតាំងទៅត្រង់ក៏បាននិយាយជាមួយអ្នកទាំងអស់គ្នាដែលដំបូងត្រង់ក៏បានប្រាប់ទៅចៅប្រុសទៅថាការជំនន់សង្គ្រាមលោកលើកទី2ហ្នឹងគឺធ្លាប់មានរឿងមួយចំនួនដែលវាប៉ះពាល់ទៅដល់កិត្តិយសរបស់ប្រជពងដែរប៉ុន្តែក្រោយមកហ្នឹងគេក៏បានបង្កើតព័ត៌មានថាវាគឺជារឿងចាំរ៉ានតែប៉ុណ្ណោះដូច្នេះអត់ចាំបាច់ត្រូវឲ្យចៅប្រុសនោះព្រួយបារម្ភទេគ្រាន់តែថាចាប់ពីពេលហ្នឹងទៅកុំឲ្យចៅប្រុសនោះតាក់ទងជាមួយនឹងអនិច្ចទៀតហើយកុំធ្វើឲ្យរឿងនេះវាបែកធ្លាយជាលើកទី2ណាតែ Henry គាត់ក៏និយាយថាគាត់ចង់បានចឹងទេគាត់ចង់រស់នៅក្នុងភាពលាក់បាំងតទៅទៀតទេហើយគាត់អត់ចង់ឲ្យខាង Buckingham Palace ឬក៏រាជវង្សឬក៏ព្រះមហាក្សត្រនឹងជាអ្នកកំដៀបគាត់ដែរគឺគាត់ចង់រស់នៅក្នុងភាពជាគាត់នឹងគឺបរិសុទ្ធឡើងបរិសុទ្ធនឹងឯងហើយគាត់ចង់ឲ្យព្រះមហាក្សត្រនោះបង្ហាញការគ្រប់គ្រងទៅឲ្យគាត់ចឹងណាគាត់បង្ខិតបង្ខំគាត់គាត់បង្ខំឲ្យគាត់រស់នៅក្នុងអាភាពខុសប្លែកពីខ្លួនឯងហើយពេលហ្នឹងអាលេងគាត់ក៏ព្យាយាមនិយាយលក្ខណៈថាដូចជាយើងទៅបង្ហាញហាសក្តីស្នេហាមុខម៉ែអើយយើងចឹងថាម៉ែអើយខ្ញុំស្រឡាញ់គ្នាប៉ាអើយខ្ញុំស្រឡាញ់គ្នាចឹងគឺស្រាប់ព្រះមហាក្សត្រក៏ស្ដីឲ្យទៅថាហើយកុំចេះពេកហើយហ្នឹងគឺជាមានបញ្ហាហើយរំពេចនឹងចំណុចការរបស់ព្រះមហាក្សត្រក៏បានមកនិយាយទៀតទៅថាមានរឿងមិនគួរឲ្យកើតកាលណាក៏ស្រាប់តែមានប្រជាជនជាច្រើនហ្នឹងបាននាំគ្នាមកមុខ Buckingham Palace នឹងចឹងណាហើយគាត់ក៏បានជាយានសរុបសរួលស្ថានភាពនឹងទៅឲ្យគេជំនះយកអាលិចហើយនឹង Henry ចេញពី Buckingham Palace ព្រោះគាត់គិតថាបែរជាបដិវត្តឬក៏ប្រហែលជាបាតកម្មផ្ទុះការតវ៉ាទៅទៅនឹងព្រះអង្គម្ចាស់ដែលជាអ្នកស្រឡាញ់ប្រុសដូចគ្នាអញ្ចឹងទៅប៉ុន្តែមានណាក៏ស្រាប់តែប្អូនស្រីពៅនឹងគឺគាត់ឆែកមើល Twitter អញ្ចឹងទៅឃើញតាមមានគេផុសជាច្រើនដែលបង្ហាញពីការគាំទ្រទៅដល់ព្រះអង្គម្ចាស់របស់គេអញ្ចឹងទៅថាអត់អីទេព្រះអង្គម្ចាស់ស្រឡាញ់ប្រុសដូចគ្នានឹងក៏បានដែរព្រោះពួកខ្ញុំទាំងអស់គ្នានឹងក៏ស្រឡាញ់ប្រុសដូចគ្នាដែរនិយាយលក្ខណៈគេហៅថាកុំរួននៅអ្វីដែលមិនមែនជាខ្លួនឯងអញ្ចឹងណាគេបង្ហាញការគាំទ្រអញ្ចឹងទៅព្រោះសង្គមនេះពេលបច្ចុប្បន្ននេះហើយគឺគេលែងសូវបែងចែកពីរឿងរ៉ាវទៅអនឡាញនរណាធ្វើអីបានក៏ធ្វើទៅកុំសំខាន់សកម្មភាពទាំងអស់នោះកុំឲ្យតែវាប៉ះពាល់ដល់អ្នកដទៃទៅបានហើយពេលហ្នឹងក៏យើងឃើញថាមានមនុស្សជាច្រើនមកមែនហើយគេក៏បានឃើញអាទងជាតិដែលបង្ហាញអំពីក្រុមអ្នកស្រឡាញ់ពេលដូចគ្នានោះទៅពេលហ្នឹងជីតាហ្នឹងក៏លែងមាត់លែងកោចច្រើនដែរតែគាត់នឹងគាត់សួរបញ្ជាក់ទៅចៅរបស់មាត់ជិះលើកចុងក្រោយណាថាតើចៅច្បាស់ក្នុងចិត្តអត់រងឡើងចេញទៅអាកន្លែងបាល់គ្នាដែលយើងគ្រប់ឃើញព្រះអង្គឆាហើយនឹងពងដែរណានៅពេលដែលគេរៀបការហ្នឹងគេទៅកវីដែរនឹងកន្លែងហ្នឹងអញ្ចឹងណាគាត់និយាយថាបើសិនជាចេញទៅហើយអត់អាចចូលមកវិញបានទេអត់ចូលមកវិញមិនន័យថាតើបង្ហាញប្រាប់គេថាខ្លួនឯងហ្នឹងគឺជាប្រុសស្រឡាញ់ប្រុសហើយគឺមិនអាចត្រឡប់មកវិញថាគឺជាមនុស្សប្រុសស្រឡាញ់ស្រីបានទេមិនន័យថាគេឈ្មោះឬក៏អ្វីៗគ្រប់យ៉ាងនឹងត្រូវមកលាតដាងហើយ Henry ក៏និយាយពួកក្បាលដាក់ចិត្តាមកមកទៅថាគេច្បាស់នឹងចិត្ត 100% អញ្ចឹងទៅគេក៏បានចេញទៅបង្ហាញខ្លួននៅបាល់គ្នានឹងទៅជាបុរសហ្នឹងក៏សម្ដែងការអបអរសាទរមិនប្រកាន់នឹងព្រះអង្គម្ចាស់ជាទីស្រឡាញ់របស់ពួកគេនឹងជាមនុស្សប្រុសស្រឡាញ់ភេទដូចគ្នាទៅជាចុងក្រោយទៅគេក៏ធ្វើដំណើរមកដល់ទីក្រុងញូវយ៉កដែរពេលហ្នឹងគឺគេកំពុងតែរងចាំលទ្ធផលឆ្នោតនៅក្នុងរដ្ឋតិចសាសណាឃើញថាលទ្ធផលនៅក្នុងរដ្ឋផ្សេងៗជាង50រដ្ឋរបស់សហរដ្ឋអាមេរិកហ្នឹងមិនដាច់គេហើយនឹងគណៈបកសាធារណរដ្ឋហ្នឹងគឺកំពុងតែបកៀកកាត់គ្នាឲ្យឃើញថាតាហ្នឹងហ្នឹងប្រងងំមុខផងហើយបើសិនជារដ្ឋតិចសាសហ្នឹងលោកស្រីនឹងអាចទទួលបានជ័យជំនះ40កៅអីនឹងទេគឺគាត់នឹងចាញ់គណៈបកសាធារណរដ្ឋឯគណៈបកលោកស្រីហ្នឹងគឺជាគណៈបកប្រជាធិបតេយ្យណាចាញ់ទៅអាលិចហ្នឹងគឺកំពុងតែឆ្លេះឆ្លាឆ្លេះឆ្លាណាហើយថាបញ្ហារបស់ពួកគេហ្នឹងធ្វើឲ្យមិនដាច់គេចាញ់ឆ្នោតអញ្ចឹងណាតែពេលហ្នឹង Henry ក៏សម្រួលអារម្មណ៍បន្តិចទៅថាអត់អីទេអាលិចឲ្យឃើញខ្ញុំពាក់ក្បាត់កពណ៌ទឹកមាសពណ៌ទឹកមាសហ្នឹងគឺជា
ពណ៌ដែលបង្ហាញពីការជោគជ័យបង្ហាញអំពីភាពកំកាយយ៉ាងទៅហើយខ្ញុំជឿជាក់ថាបដារបស់អាឡិចអីប្រកាសជាទទួលបានជោគជ័យមែនក៏ស្អាតតែគាត់នឹងឈ្នះបាន40កៃដាច់នៅក្នុងរដ្ឋតិចសាសនៅទៅតែធ្វើឲ្យគាត់នឹងខ្លាចទៅជាប្រធានាធិបតីស្រីទី1ក្នុងប្រវត្តិសាស្ត្រសហរដ្ឋអាមេរិកឯដែលអាចឈរឈ្មោះបានពីអំណាចអញ្ចឹងណាពេលហ្នឹងគឺពួកគេទាំងអស់គ្នានឹងសប្បាយចិត្តខ្លាំងមែនទែននឹងតែម្ដងហើយបន្ទាប់ពីនោះទៀតហ្នឹងយប់ហ្នឹងគេក៏បានធ្វើដំណើរទៅអាផ្ទះចាស់របស់គេកាលពីនៅតូចអញ្ចឹងណាពួកគេទាំងពីរនាក់ហ្នឹងក៏បានធ្វើសកម្មភាពសប្បាយសប្បាយនៅខាងក្នុងផ្ទះនោះទៅចុងក្រោយទៅសាច់រឿងរ៉េវ៉ាយរ៉ូយ៉ាល់ប្លូហ្នឹងក៏ចង់បានសកាត្រឹមប៉ុណ្្នឹងទៅសាច់រឿងហ្នឹងមានអីក៏ពីផ្ដល់សារឲ្យយើងទាំងអស់គ្នាហ្នឹងរស់នៅជាមួយគ្នាពោពេញទៅដោយសុខដុមមនីយកម្មអញ្ចឹងណាមកន័យថាចេះរួបរวมគ្នាទៅនៅណាស្រឡាញ់ប្រុសក៏ស្រឡាញ់ប្រុសទៅណាស្រឡាញ់ស្រីហ្នឹងក៏ស្រឡាញ់ស្រីនៅទៅព្រោះសង្គមនេះវាមានមនុស្សច្រើនមែនទែនអញ្ចឹងយើងមិនអាចទៅទាញឲ្យពួកគេហ្នឹងមករស់នៅអ្វីក៏តាមចំណងចំណូលចិត្តយើងទេណងចំណូលចិត្តរបស់មនុស្សម្នាក់ម្នាក់ហ្នឹងគឺវាខុសគ្នាហើយចំណូលចិត្តអាកប្បកិរិយារបស់មនុស្សម្នាក់ម្នាក់ហ្នឹងក៏ខុសគ្នាដែរអញ្ចឹងត្រូវចេះគោរពគ្នាទៅវិញទៅមកអញ្ចឹងណាកុំរើសអើងគ្នាឃើញអនុស្រឡាញ់ប្រុសដូចគ្នាហ្នឹងទៅរើសអើងគ្នាទៅឃើញម្នាក់អនុស្រឡាញ់ស្រីដូចគ្នាទៅរើសអើងគ្នាហ្នឹងទៅឲ្យមិនប្រកបថាអ្នកស្រឡាញ់ប្រុសហើយនឹងស្រីភេទដូចគ្នាហ្នឹងអាចរស់នៅមានសេចក្តីសុខដូចជាអ្នកស្រឡាញ់ភេទដូចគ្នានេះទេអញ្ចឹងគឺយើងត្រូវចេះគោរពគ្នាទៅវិញទៅមកពីចុងក្រោយបើសិនជាអែនមាននិយាយទៅវាលើសលួសខ្វះខាតត្រមការណាមួយពាក់ព័ន្ធទៅនឹងអ្នកដែលស្រឡាញ់ភេទដូចគ្នាហ្នឹងកុំបង្កាយបង្កានអីឲ្យលើសលួសទៀតហ្នឹងកុំភ្លេចចុច Subscribe នៅក្នុងប៉ុស្តិ៍ Diamond Studio ឬ Diamond Drama ផងជម្រាបលាបាយបាយ